time keeper គឺយើងចាប់ផ្ដើមនៅម៉ោង 6 កន្លះហើយយើងនៅបញ្ចប់នៅម៉ោងណាគឺអាស្រ័យទៅលើ topic របស់ leader អញ្ចឹងខ្ញុំជឿជាក់ថាអ្នកនរគ្នានឹងត្រៀមខ្លួនរួចរាល់ពីព្រោះអីរៀងរាល់2សប្តាហ៍ម្ដងគឺយើងជួបជាមួយនឹង leader ធំរបស់យើងអញ្ចឹងគ្រប់យើងរៀបចំពេលវេលាឲ្យចូលរួមទាំងអស់គ្នាហើយនឹងមួយទៀតដែរគឺយើងចែកម្លែកនៅអ្វីដែលវិជ្ជមានហើយនឹងយើង sharing នៅអ្វីដែលវិជ្ជមានជាមួយនឹងគ្នាដូចគ្នាដែរចាអញ្ចឹងមុននឹងចាប់ផ្ដើមខ្ញុំចង់ឲ្យអ្នកយោទាំងអស់គ្នាហើយខ្ញុំនឹងអញ្ជើញ leader ដ៏អស្ចារ្យរបស់យើងចាអញ្ចឹងយោទាំងអស់គ្នា1 2 3 Ocean Diamond every week, see day every month. Ocean Diamond every week, say every month. Ocean Diamond every week, every month. Yes. FFG M2B, FFG M2B, FFG M2B, yes. Freedom, yes. Yes. I'm ready. Are you ready? Yes. I'm ready. Are you ready? Yes. ឥឡូវសុំសួរ leader សិនគេ leader ណាចេះខ្ញុំទៅចាំ plan សិនបងលីជីតាបងចាបងអញ្ចឹងយើងដឹងហើយថា leader ដ៏អស្ចារ្យរបស់យើងឮតែសំឡេងតបានឃើញរូបទេតែសម្រាប់ខ្ញុំជឿជាក់ថាអូឃើញរូបឯបងមិនអត់ឃើញរូបបងចាសូមគោរពជើញ leader ដ៏អស្ចារ្យរបស់យើងអញ្ចឹងយើងស្គាល់គាត់ហើយបងនារីគឺជាអ្នកនាំដែលនាំ FFG មកកាន់ស្រុកខ្មែរហើយគាត់គឺជា leader មួយរូបដ៏អស្ចារ្យដែលពោពេញតែក្តីស្រឡាញ់ពោពេញតែភាពជាអ្នកដឹកនាំពោពេញទៅដោយគំរូដ៏អស្ចារ្យដែលអ្នកគ្នាបានឃើញរួចជាស្រេចហើយអញ្ចឹងមិនខាត់ពេលវេលាយូរខ្ញុំសូមគោរពជើញ leader ដ៏អស្ចារ្យរបស់យើងគឺបងស្រីធារីtest លឺខ្ញុំច្បាស់ហ៎លឺច្បាស់បងចាស់បងពួកឯងថ្ងៃនេះខ្ញុំសាកមីក្រូថ្មីនេះសាកមីក្រូថ្មីឃើញតែបងសុរិនរហូតចឹងអូខេអរគុណអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធី Welty Cell ហើយអរគុណទៅកាន់ខ្លួនឯងដែលទោះបីជាមេឃភ្លៀងអូខេមេឃភ្លៀងខ្លាំងយ៉ាងណាក៏ដោយដែរខ្ញុំគិតថាអ៊ីនធឺណិតខ្ញុំតេស្ត 3-4 ឡាញហ្នឹងគឺក្រហមទាំងអស់ហើយមិញចាក់ចម្រៀងគឺវាតាក់រហូតហើយប្រេជាប់រហូតព្រះអង្គឲ្យគិតមិនហើយសម័យរូបភាពខាងបើធ្វើ offline បែបល្អបើធ្វើ online យើងទោះបីជាភ្លៀងយ៉ាងណាក៏ដោយយើងនៅតែនៅក្នុងបន្ទប់រួមមួយគ្នាអ្នកណាខ្លះចង់ជួបជុំគ្នា offline វិញលើកដៃឬក៏បើកបេះដូងឬក៏លក្ខណៈថាមានអ្នកខ្លះលើកហ្នឹងហើយមីបងអូខេព្រោះអីឥឡូវនេះគឺប្រទេសជាតិយើងបានបើកដំណើរការធម្មតាឡើងវិញហើយខ្ញុំត្រឡប់ពាក់ម៉ាស់អីក៏រាជរដ្ឋាភិបាលក៏តម្លាក់ចោលអញ្ចឹងគឺមានន័យថាយើងត្រឡប់មករកសកម្មភាពដូចធម្មតាឡើងវិញប៉ុន្តែវាជាការដ៏អស្ចារ្យមួយដោយសារតែយើងចង់ត្រឡប់ទៅរកសភាពអស្ចារ្យប៉ុន្តែកន្លែងមួយចំនួនដែលយើងធ្លាប់ប្រជុំហ្នឹងឥឡូវមួយចំនួនបិទអូខេបន្ទាប់ពី2ឆ្នាំហើយគឺគេបានបិទហើយកន្លែងមួយចំនួនហើយកន្លែងមួយចំនួនក៏ដូរទីតាំងអញ្ចឹងខ្ញុំសួរក្នុង Welty Cell ហ្មងទៅអ្នកណាដឹងបន្ទប់ប្រជុំដាក់បានគ្នាយើង100-200នាក់អីចឹងណាជួយអាប់ដេតតម្លាក់ឲ្យមក apply រៀងខ្លួនមកព្រោះអីយើងកំពុងរកបន្ទប់ហើយចាប់ពីខែ6ទៅយើងនឹងមានការជួបជុំគ្នានៅតាមកន្លែងរៀងខ្លួនអញ្ចឹងនៅតាមកន្លែង offline ឡើងវិញអូខេយើងប្រហែលជាអាចធ្វើនៅតាមបន្ទប់សណ្ឋាគារឬក៏យើងធ្វើនៅតាមផ្សារទំនើបដូចដែលយើងធ្លាប់ធ្វើពីមុនឬក៏យើងអាចចាប់ផ្ដើមនៅ office បដាប៉ុន្តែនៅ office របស់យើងគឺវានៅតែមានឧបសគ្គមួយចំនួនទាក់ទងទៅនឹងកន្លែងចតឡានចតអីចឹងណាហ្នឹងហើយអញ្ចឹងអ្នកទាំងអស់គ្នាអាចប្រាប់មកបើសិនជាអ្នកណាដឹងកន្លែងណាអំណោយផលសម្រាប់កម្មវិធីរបស់យើងអូខេដូចមិញអញ្ចឹងខ្ញុំបានចាក់ចម្រៀងមួយគេនិយាយអំពីការចាប់ផ្ដើមឆ្នាំ2022មួយឲ្យពោពេញទៅដោយធម្មពលអូខេបងប្អូនទាំងអស់គ្នាខ្ញុំដឹងថាពេលដែលយើងប្រជុំអនឡាញមានគ្នាយើងមួយចំនួនគាត់អាច
ចូលតាម flow ហើយក៏មានគ្នាយើងមួយចំនួនគាត់អត់ចូលតាម flow អញ្ចឹងណាថ្ងៃខ្ញុំក៏ជួបហេតុការណ៍នឹងច្រើនដងនៅពេលដែលយើងកំពុងតែប្រជុំបដាយើងរវល់បដាអីចឹងណាហ្នឹងហើយអញ្ចឹងយើងអត់បាន focus 100%ទេហើយទទួលស្គាល់ថាអ្វីដែលប៉ាអូនគេនិយាយអ្វីដែល leader យើងនិយាយគឺត្រឹមត្រូវទាំងអស់នៅពេលដែលយើងអត់បាន focus 100% គឺយើងទទួលអត់បាន 100% ទេទទួលស្គាល់ចឹងអត់បងប្អូនអរគ្នានេះយើងនិយាយច្បាស់រៀងខ្លួនហ្មងអញ្ចឹងដល់ពេលអញ្ចឹងទៅអ្វីដែលយើងធ្វើដដែលលើសពី21ថ្ងៃលើសពី91ថ្ងៃវាคล้ายទៅជាទម្លាប់មួយចាក់ចង់និយាយថាក្រាំងជាប់នៅក្នុង mindset នៅក្នុងការអនុវត្តប្រចាំថ្ងៃរហូតដល់តែវាប៉ះពាល់រឿងរ៉ាវជាច្រើនដោយសារតែទម្លាប់អត់ 100% ដោយសារតែយើងអាចនិយាយថាទម្លាក់រហូតទៅលើ COVID ចុះអូខេហ្នឹងហើយអញ្ចឹងថ្ងៃនេះដែរគឺយើងមានកិត្តិយសជាខ្លាំងហើយយើងពិតជាទទួលបានក្តីស្រឡាញ់ដ៏ច្រើនលើសលប់ពី leader របស់យើងទោះបីជាគាត់នៅទីតាំងណាក៏ដោយប្រទេសណាក៏ដោយហើយទោះបីជាមានឧបសគ្គមិនថាជា challenge កំថាឡើយត្រឹមភ្លៀងអូខេអ៊ីនធឺណិតស្អីយ៉ាងណាក៏ដោយគាត់នៅតែចូលខ្លួនមកជាមួយពួកយើងអញ្ចឹងគឺគាត់នៅតែចំណាយពេលវេលាចាសូមបងប្អូនទាំងអស់គ្នាបិទមីក្រូមានអ្នកលីសំឡេងខ្យល់ចូលចាអញ្ចឹងក្នុងថ្ងៃនេះដែរគឺយើងមាន M2B របស់យើងដ៏អស្ចារ្យដែលគាត់នៅជាមួយយើងចាប់តាំងពីពេលដែលយើងបើករហូតមកដល់ឥឡូវហ្នឹងអូខេអញ្ចឹងអ្នកទាំងអស់អ្នកដឹងហើយគឺគាត់ចង់លើពីពួកយើងទាំងអស់គ្នាសម្រាប់ខ្ញុំតែងតែនិយាយថានៅពេលដែលពួកយើង share ទីមួយគឺពួកយើង top down ចូលខ្លួនឯងសម្រាប់អ្នកដែល share អូខេយើង top down ចូលខ្លួនឯងទោះបីជាវាជា commitment អីក៏ដោយវាគឺជា testimony អីក៏ដោយចាបងសូមជួយសម្រួលមីក្រូជាស្អីក៏ដោយប៉ុន្តែនៅពេលដែលយើងមានទម្លាប់ចែករំលែកការតាំងចិត្តមួយដ៏អស្ចារ្យ testimony ដែលយើងដឹងគុណឧទាហរណ៍ថាផលមិនថាធំមិនថាតូចទេតកតងទៅនឹងផលិតផលដែលយើងប្រើតកតងទៅនឹងការជួបជុំជាមួយសហគមន៍ FFG តកតងទៅនឹង Achiever Program អូខេតកតងទៅនឹងការដឹកនាំ team whatever អ្វីក៏ដោយដែលយើងទទួលបានតិចក្តីច្រើនក្តីទូចឬក៏ធំក៏ដោយប៉ុន្តែយើង appreciate យើងដឹងគុណគ្រប់យ៉ាងហើយយើងយកមកនិយាយអញ្ចឹងគ្រប់ពេលខ្ញុំជឿដោយសារតើយើងមាន Welty Cell រាល់ទឹកទោះបីជាអ្នកនរបានជួបខ្ញុំរាល់ទឹកតែអ្នកនេះជួបគ្នាជារៀងរាល់សប្តាហ៍ជាមួយ leader រៀងខ្លួនហើយនឹងជាមួយពួកយើងអញ្ចឹងគឺអ្នកនរមានឱកាសកាន់តែនិយាយយើងកាន់តែបញ្ចូលធម៌ពលវិជ្ជមានចូលខ្លួនឯងទេខ្ញុំជឿថាជុំវិញខ្លួនយើងគឺសម្បូរអ្នកដែល share ទុកសោកច្រើនហើយអូខេអ្នកដែលល្អូលទាំក៏មានច្រើនអ្នកដែលតវ៉ាមិនសុខចិត្តក៏មានច្រើននិយាយពីរួមនិយាយរួមទៅក៏មានច្រើនស្ថានភាពអវិជ្ជមានជុំវិញខ្លួនណាប៉ុន្តែកន្លងមកគឺយើងអត់ដែលឃើញអ្នកដែលគេលើកទឹកចិត្តឲ្យពីរង្វាន់អ្នក share អវិជ្ជមានទេអូខេហ្នឹងហើយប្រហែលជាអ្នកខ្លះคลิกខ្លួនគាត់ជក់មើលព័ត៌មានអវិជ្ជមានជក់ខ្លួនស្ដាប់រឿងរ៉ាវអវិជ្ជមានឬក៏អ្នកខ្លះឆ្លក់តាមដានរឿងត្រាវរឿងខ្នុលរឿងតរ៉េនក្រុមគ្រួសារគេអីចឹងណាហ្នឹងហើយគាត់ភ្លេចគិតថាគាត់កំពុងតែ top down ចូលខ្លួនឯងអូខេហ្នឹងហើយអញ្ចឹងកម្មវិធី Welty Cell របស់យើងគឺជាកម្មវិធីមួយដើម្បីលាងសម្អាតអូខេអ្វីដែលអ្នកទាំងអស់គ្នាជួបអវិជ្ជមានក្នុងមួយសប្តាហ៍ពីមួយសប្តាហ៍ទៅមួយសប្តាហ៍មួយទៀតគឺយើង top down អ្វីដែលល្អៗសម្រាប់ខ្លួនឯងអញ្ចឹងខ្ញុំស្វាគមន៍ចំពោះការ sharing ផ្សេងហើយចាអនុញ្ញាតសម្រាប់អ្នកដែលសូមបិទកាមេរ៉ា headផលដោយសារតែភ្លៀងឬក៏ជាប់រវល់ផ្សេងអូខេចាអញ្ចឹងបន្តទៀតចាបងប្អូនណាមានអ្វីដែលអស្ចារ្យឬក៏អស្ចារ្យតិចតួចអស្ចារ្យធំអីចង់ share អូខេហើយជាពិសេសអ្នកអបអរសាទរទៅដល់អ្នកដែលគាត់ឈ្នះរង្វាន់ iPhone សម្រាប់ promotion ខែ1ដល់ខែ3 AirPod Air អូខេ AirPod Pro អូខេហើយអ្នកឈ្នះ trip ទៅកោះសង្សារប៉ុន្តែដោយសារតែអត់មានគ្នាទៅអត់មានសង្សារទៅអញ្ចឹងឥឡូវអ្នកទៅកោះសង្សារមួយចំនួនធំគឺដូរមកយក iPhone វិញសរុបទៅសង្សារដូចជាមិនសូវសំខាន់ដូច iPhone ដដែលអូខេហ្នឹងហើយអញ្ចឹងមានរបងសរិនមួយគាត់ស្មោះស្ម័គ្រគាត់សួរខ្ញុំតើថាបើបងឯងទៅមួយគ្នាថាទៅមិនបើសង្សារយើងរៀងខ្លួនអត់ទៅហ្នឹងអញ្ចឹងដូរយក iPhone ដែរទៅអញ្ចឹងអូខេអញ្ចឹងអ្នកណាមានអីចង់ share សូមអញ្ជើញមិញខ្ញុំដូចជាឃើញសុកមេងលើកដៃហ៎សុកមេងលើកដៃ share មែនបាទបងខ្ញុំលើកដៃ share ចាអូខេតាសូមអញ្ជើញសុកមេង1 2 3 see day 3 2 1 see day បាទអរគុណច្រើនជា M2B បាទអរគុណច្រើនបងហើយអរគុណជីមេងសម្រាប់ពេលវេលារបស់លោកបានជើញចូលរួមនៅក្នុងកម្មវិធីនេះហើយក៏អរគុណ leader គ្រប់គ្នាទាំងនៅក្រៅប្រទេសទាំងនៅក្នុងប្រទេសដូចគ្នាកាពិតខ្ញុំបានលក្ខណៈ breakthrough ខ្លួនឯងដើម្បីដើម្បីលក្ខណៈឲ្យមាន energy ហើយវាទៅជាទម្លាប់បាទអញ្ចឹងរាល់ការគ្រប់កម្មវិធី Welty Cell
មិនថាធីមធំឬធីមតូចខ្ញុំតែងតែព្យាយាមខ្លួនឯងឲ្យទៅធ្វើទៅជាទម្លាប់នៃការសៀអញ្ចឹងថ្ងៃនេះខ្ញុំនិយាយអំពីខ្លួនឯងបាទអញ្ចឹងរាល់ថ្ងៃនេះមានន័យថាខ្ញុំកំពុងតែធ្វើសង្គ្រាមបាទធ្វើសង្គ្រាមមិនមែនសង្គ្រាមបាញ់ជាមួយប្រទេសផ្សេងទេគឺសង្គ្រាមនៃជីវិតខ្លួនឯងបាទព្រោះអីបានខ្ញុំនិយាយអញ្ចឹងប្រសិនបើខ្ញុំអត់បានដុសខាត់ mindset ឬក៏សំលៀងកបិតខ្លួនឯងទេអញ្ចឹងខ្ញុំមិនអាចទៅប្រយុទ្ធជាមួយនឹងសមរភូមិបានទេព្រោះអីសមរភូមិវាពោពេញទៅដោយភាពរឿងអវិជ្ជមានជាច្រើនហើយថ្មីខ្ញុំបានអានសភៅគិតធំឡើងវិញធ្វើឲ្យខ្ញុំដឹងថាបរិយាកាសខាងក្រៅពិតជាអាប់អួរមែនតើអញ្ចឹងហើយគឺខ្ញុំត្រូវតែសំលៀងកបិតដើម្បីប្រយុទ្ធជាមួយនឹងខ្លួនឯងបាទដើម្បីឲ្យខ្ញុំបានឆ្ពោះទៅមកចំណុចទៀតហើយពេលដែលខ្ញុំអានសភៅគិតធំហើយធ្វើឲ្យខ្ញុំនឹកឃើញដល់ពាក្យរបស់អង្គីដែលថាគាត់ផ្ដោតមែនទែនទៅលើការ upgrade mindset ឬក៏អភិវឌ្ឍនៃការគិតបាទអញ្ចឹងប្រសិនបើខ្ញុំអត់បានព្យាយាមអភិវឌ្ឍនៃការគិតទេខ្ញុំអត់បានអានសភៅទេមានន័យថាខ្ញុំទៅពីលក្ខណៈពិវត្តដើមដូចមុនអញ្ចឹងហ្នឹងហើយឃើញតែគេបានតែខ្លួនឯងអត់បានnênគេធ្វើឲ្យជោគជ័យខ្លួនឯងនៅតែចំណុចដដែលហើយក៏ធ្វើឲ្យខ្ញុំចាប់ផ្ដើមមករកឃើញខ្លួនឯងមួយដែរពីមុនខ្ញុំតែងតែសួរតាមមូលហេតុអីរឿងអីផ្សេងមិនចេះតែកើតមករកខ្ញុំកើតមកឲ្យខ្ញុំជួបបញ្ហាទាំងអស់ហ្នឹងបាទអញ្ចឹងដោយខ្ញុំបានធ្វើទៅតាមទម្លាប់របស់ប៉ាអង្គីដែលគាត់ឲ្យអានសភៅខ្ញុំព្យាយាមខ្លួនឯងទៀតហើយខ្ញុំជាមនុស្សមួយដែលចូលចិត្តអានសភៅអញ្ចឹងធ្វើឲ្យខ្ញុំចាប់ផ្ដើមមកផ្លាស់ប្ដូរ mindset ខ្លួនឯងថារឿងទាំងអស់ដែលបានកើតឡើងចំពោះខ្ញុំគឺឲ្យខ្ញុំរៀនបាទអញ្ចឹងឲ្យខ្ញុំរៀនប៉ុន្តែបើសិនបើថ្ងៃណាមួយដែលខ្ញុំខានអានសភៅឬក៏ចូលកម្មវិធីបាន focus 100% មានន័យថាខ្ញុំដូចជាកបិតច្រេះអញ្ចឹងកាប់អីក៏អត់មុតដែរបាទប៉ុន្តែដែលខ្ញុំអានជាយាមអានសភៅជារៀងរាល់ថ្ងៃខ្ញុំចូលកម្មវិធី focus 100%គឺប្រៀបដូចជាកបិតមុតអញ្ចឹងបានខ្ញុំនិយាយថារាល់ថ្ងៃខ្ញុំកំពុងធ្វើសង្គ្រាមជាមួយនឹងខ្លួនឯងបាទអញ្ចឹងការចែករំលែកខ្ញុំមានខ្លីប៉ុណ្ណឹងទេបាទអរគុណច្រើនបងយ៉ាអរគុណសុកមេហ្នឹងហើយបងធ្លាប់ share ពីពាក្យស្លោកមួយគេនិយាយថាអ្នកដែលប្រកែគឺអ្នកដែលអាចនិយាយជាមួយអ្នកដទៃឲ្យគាត់ស្ដាប់យើងយល់បានប៉ុន្តែអ្នកដែលខ្លាំងពិតប្រាកដគឺអ្នកដែលអាចបញ្យល់ខ្លួនឯងយល់ឬក៏យកឈ្នះសមរភូមិខ្លួនឯងនឹងឯងពីព្រោះយើងខ្លួនឯងនៅជាមួយខ្លួនឯង24ម៉ោងអញ្ចឹងណាហ្នឹងហើយខ្ញុំមកជឿថាដូចជាយើងអត់មានពេលចំណាយឥតប្រយោជន៍ជាមួយអ្នកដទៃច្រើនលើសលប់ជាងយើងចំណាយពេលជាមួយខ្លួនឯងទេអញ្ចឹងភាគច្រើនដូចជីគាត់បាន share quote មួយនៅជារៀងរាល់ព្រឹកអ្នកទាំងអស់គ្នាតែងតែទទួលកាដូពីជីអូខេក៏តែងតែឲ្យ quote ល្អដើម្បីជាចំណីអារម្មណ៍ដើម្បីជាអាហារសម្រាប់ផ្នែកគំនិតរបស់យើងក៏បាននិយាយថាជប់សិនមើលសិនកុំឲ្យនិយាយខុសយ៉ានិយាយជារួមទៅអ្នកដែលនៅក្នុង forum A club អូខេ Achiever club គឺជារៀងរាល់ព្រឹកជារៀងរាល់ព្រឹកគឺជីក៏តែងតែ share អូខេអ្វីដែលល្អសម្រាប់ពួកយើងអញ្ចឹងសម្រាប់ខ្ញុំកាលពីមុនគឺរៀងរាល់ថ្ងៃគឺមុនពេលដែលចេញទៅធ្វើអីគឺខ្ញុំតែងតែមានclear មួយនៅក្នុងខគម្ពីរឬក៏ពីមុនខ្ញុំតែងតែ save quote ល្បីរបស់អ្នកដែលខ្ញុំ follow គាត់អញ្ចឹងណាដូច Anthony Robbins ដូច T Harv Eker បន្ទាប់មកខ្ញុំចាប់ផ្ដើមដូរខ្ញុំ follow មក John C Maxwell ខ្ញុំ follow មក Joyce Meyer អញ្ចឹងរៀងរាល់ព្រឹកខ្ញុំបើកមើល page របស់ពួកគាត់ហើយអញ្ចឹងខ្ញុំមើលថាគាត់មានសារអីថ្ងៃហ្នឹងថាចំនួនដំបូងស្គាល់ IG ដំបូងគឺខ្ញុំមើល follow page Robert អីចឹងណាខ្ញុំមើលក្រោយមកពេល FFG យើងចាប់ផ្ដើមលេង social media គឺយើងមាន quote ជាច្រើនដែលចេញពី founder របស់យើងហើយឥឡូវនេះ leader ធំរបស់យើងជី Florence ក៏គាត់ចាប់ផ្ដើម post quote positive គាត់ចាប់ផ្ដើមធ្វើ video positive មួយចំនួនអញ្ចឹងយើងមើលទៅវាសាមញ្ញសម្រាប់យើងត្រូវចេះបែងចែកអូខេបងប្អូនទាំងអស់គ្នាកុំមើលអ្វីដែលវា fancy មានន័យថាវាតាក់ទាញវា cool វាស្អាតវាលេចធ្លោវាអីចឹងទៅប៉ុន្តែយើងមើលទៅលើ content អូខេมันប្រកាសថាអ្វីទាំងអស់ដែលវាតាក់ទាញហ្នឹងវា positive content ទេដូចខ្ញុំឃើញគេដាក់ quote រូបស្អាតអីចឹងណាប៉ុន្តែបែរជា share ពីការលើកឡើងអំណាចផ្ទាល់ខ្លួនឧទាហរណ៍ដូចជាលើកធ្វើឲ្យមនុស្សស្រីមានមោទនភាពលើប្តីលើគ្រួសារមោទនភាពចេះអីចឹង
bạn nói nhưng cứ thay vì fancy ok vì cô ấy sẽ lành tận tay vì mình men chỉ chùm này ở làm để dân tự đã trâu lên chẳng á tận tay đó pe phụ quạt mà chừng luôn này phụ quạt nè share positive hay vì cứ chỉ right food sầm rập mindset bao nhiêu pe khang mà tới vì ở track này chẳng á vì ở mà tới cool lên tận tay cứ vì mình content đẹp bị sạchแบบdương chẳng riêng rồi prep cứ chỉ có tay để share mà dương này là ngày prep rồi có dù ấy ngày trăng ấy chẳng á tận tay cứ dân khơi nè để nơi không forum achiever tận đó cứ dân khơi cái lại nằng dân khơi nhờ ca chạy đồng đề đó cha môi là bao chị riêng rồi rất có tay chập đam share be positive aha positive sầm rạp dương đọc về nhầm trăng rồi nhầm rồi khơi yeah miền tràn vậy tới nơi achiever tầng ó cua tại chỗ này pm mùi tới nè đây nơi không achiever nó rồi ip class nhóm của nhóm chưa tha group bị tầng ó để dân mơ là ngày vì miền power ok vì miền power yeah tra mình tên code bảo chị chẳng cột tầng miền power chẳng mà sân chia đôi cạnh này xong bên còn vậy mình chẳng dương ngày dương nơi cho mỗi con anh phải buôn màu một con đó nhìn chẳng nè để thơ ở dương para chơi ok nên không code môi để chị gặp nhà áo nhé là ngày cứ ca kịch bao giờ ok nè đây mình chụp scam phim bẹp cột bẹp da được bao giờ cứ phim pay khai được bao giờ chẳng ở vậy với tầng hạt ấy bàn dương miền là tập hoa ngày nắng chấm lái cứ nó không phải chọn nhưng tay thì vậy chẳng á là ngày chẳng đang chấm lái tham mau bị ấy cứ nó không phải chọn mến mau bị bật tê mến mau bị rồi tham bị ba hay cầm mến mau bị vào đây mến mau bị phôn hay cầm căn tầm mến mau bị mai ở dương từ tiền ok là ngày chẳng cứ vì dân nó không phải chọn với pro dân miền ở ca ai cai khai mong bộ tỏ này lấy ní dân đằng bà vì muốn dân ở đằng dân luôn nó không trẹp như luôn nó không tẹt cha ai chẳng tử rước cô cha ai chẳng tử ta lấy ní nhưng vậy từ căn nè để nó không giả công ai chi mà sự tu thòng chẳng nè tao này đằng dân prát tha ok pe để nè tao này miền làm mai pe để sales talk mau nè tao này firm mai ok pe để team chơi nè tao này firm mai chẳng pe để nè hay chẳng ban dream ao vi từng chơi nè hay firm mai dân prát tầng phần tay nè để cách chữ code nè để thơ cam phép cứ luôn ảnh cho nó pe để phanh hai tầng cả lá rồi có opposite để dương có hỏi chuột rồi ngày nó cho cái chọn mở hay xưa thằng ta dương ban showroom cái này sản phẩm để dương có hỏi chuột đây được ạ chẳng hạn bây giờ này dương ở ban showroom cái này sản phẩm thế hay dương rùng bưng thay vì auto pilot á chẳng thì tháng tam pre như sná là ngày chắc là đó cái này riêng lệp cru lệp mò đầm bay luôn ai nó việc thôn từ chẳng hạn là ngày vì propena tới chập đam trôi tra là lại cái này negative tưởng nó hay vì ai vừa dương stress lằng hay pekana dương stress lằng hay dương chập đam rồi cái lại phải chỉnh stress hay chắc man chia cái lại mà chừng muốn cứ miền thi hô rồi hô tại đam pơ hăng xa cá chlu to tên này xem cả là từ mà rồi đây đại luôn dương nằng ok là ngày xong bên thơ trời này vô trên luôn ai cái lại nằng rồi coi dương pra bị mà mặt tiết tha thơ ca chừng mười luôn ai ở bàn chẳng hạn là dương chặt dương thơ ca mười luôn ai dương thơ ca chừng mười body mind and soul rồi bao dương giờ ở con sống mấy để ban chạy em lấy chẳng to tiết to tiết mình là kê chắc khơi miên một pha hay nâng ở bon sẽ đánh bò gì tới internet bon slow mình tên món ô message ô lại cái này slow motion này nè để xe khơi một pha bon khơi một pha bon sẽ đánh bò còn lượt này nhé bột pha hả bột pha ok tặng bột pha ok bột pha tặng Paki bong Paki apply tặng 1 2 3 âm thượng bì 3 2 1 đây Paki tặng ác nia hay năng ngày vậy để nhóm trắng chạy mình lên ngày nắng cứ vẽ quan chủ mùi năng ca closing vậy tới mà dạng môn nhưng mà làm hành trợ là sao nhóm closing cái sư trong vậy ha sư close bán năng ngày hay nhưng mà không nhìn đặt chạy để sao thì môi cứ vẽ quan chủ mùi năng ca đã sập bụi chẳng á chẳng nè để nhóm close quạt ban nó cứ tìm môi cứ để sao nhưng bạn đã sập bụi quạt thì muốn du hài chẳng á chẳng là pe để nhóm chết ta để hay dân chết ta ta cho ta vậy một cô anh vậy nông ngày năm mới cứ những thơ quạt đàn chắc nhưng mà khinh chạy ở những máy tha bờ sân chỉ nhóm phơi lại cả nè tha nhóm đặt ra bụi riêng vờ lá chắc mình nên tha ca khâu ba nhóm bia có ban địa cả nè riêng vờ đài chắc bờ sân chỉ nhóm đã ra bụi can để tra nhóm vậy can để tra hay nhưng mà đẹp quan buổi ca sharing đẹp quan buổi business em sinh tất căn ở mà đối chúng mình khử bà nhóm cứ nhưng mà là rắm ha nhưng anh đã có bụi tràn hay là phải nó cứ khinh phao mền
ពេលខ្លះចែកមុនដំបូងខ្ញុំបើសម្រាប់ខ្ញុំពីមុនគឺពេលដែលខ្ញុំខ្លះគេអត់បានឬក៏មិនអីចឹងខ្ញុំមានអារម្មណ៍ថាអូហេតុអីបានខ្លះអត់បានអីចឹងណាហ្នឹងហើយប៉ុន្តែឥឡូវនេះខ្ញុំពិតជាអរគុណតែខ្ញុំពិតជារៀនបានកន្លែងហ្នឹងពាក់ព័ន្ធមួយការដាក់ប្រពូជគឺខ្ញុំដាក់ច្រើនខ្ញុំអត់ខ្វល់ថាខ្លះចឹងនិយាយថាអត់ខ្វល់ថានិយាយគេទៅគេខ្លះគេភ្លាមពួកឯអ្នកខ្លះគាត់មានគេហៅថាការ process របស់គាត់រៀងខ្លួនអញ្ចឹងណាហ្នឹងហើយអញ្ចឹងវាធ្វើឲ្យខ្ញុំខ្លះគាត់អត់ទាន់បានប៉ុន្តែខ្ញុំអត់មានអារម្មណ៍ថាខ្ញុំបាក់ទឹកចិត្តដូចលោកមុនខ្ញុំមានអារម្មណ៍ថាខ្ញុំកាន់តែនិយាយថែមទៀតហើយអ្វីដែលសំខាន់គឺខ្ញុំគិតទៅវិញថាបើមិនខ្ញុំខ្លះពួកគាត់អត់ទាន់បានទេមានន័យថាខ្ញុំអត់ទាន់រៀនដល់កម្រិតអញ្ចឹងអ្វីដែលសំខាន់គឺខ្ញុំរៀនកាន់តែរៀនបន្ថែមទៀតហើយខ្លះបន្ថែមទៀតហើយដាក់ប្រពូជបន្ថែមទៀតហ្នឹងហើយបងខ្ញុំមានតែប៉ុណ្្នឹងអរគុណច្រើន good បុផាហ្នឹងហើយដូចគេនិយាយថាយើងអ្វីកាន់តែច្រើនយើងកាន់តែចេះអញ្ចឹងណាអ្វីកាន់តែច្រើនយើងកាន់តែយល់ពីជីវិតហ្នឹងហើយអញ្ចឹងក៏ដូចគ្នាដែរខ្ញុំជឿថាអ្នកដែលនៅក្នុង FFG មួយរយៈធំគាត់កាន់តែយល់អំពីតម្លៃនៅក្នុងសហគមន៍ FFG មានគ្នាយើងមួយចំនួនធំដែលគាត់អាចនិយាយបានថាគាត់អត់ទាន់សម្រេចចិត្ត 100% ជាមួយសហគមន៍ FFG គាត់នៅចេញចូលអញ្ចឹងណាហ្នឹងហើយប៉ុន្តែពេលដែលគាត់ចេញចូលកាន់តែច្រើនគាត់កាន់តែមើលឃើញពីភាពខុសគ្នាអញ្ចឹងធ្វើឲ្យយើងចេះជ្រើសរើសមួយដែលត្រឹមត្រូវធ្វើការជ្រើសមួយដែលត្រឹមត្រូវអញ្ចឹងណាអញ្ចឹងបើនៅក្នុងសភៅ value your life ព្រះអង្គវាគាត់ឲ្យយើងរើសតាំងពីមុនពេលមើលខ្ញុំជឿថានៅក្នុងជីវិតបើសិនជាយើងអាចហ៊ានសម្រេចចិត្តបើយើងមិនប្រើពាក្យថាសម្រេចចិត្តបែបស្លុយទេប៉ុន្តែថាសម្រេចចិត្តបែបការគិតមួយដែលធ្វើឲ្យឆាកជីវិតយើងផ្លាស់ប្រែតែម្ដងណាសម្រាប់ខ្ញុំមោទនភាពខ្លួនឯងកន្លែងហ្នឹងមែនទេដោយសារតែនៅពេលដែលខ្ញុំធ្វើការសម្រេចចិត្តអីហើយភាគច្រើនមិនមែនភាគច្រើនទេណាគ្រប់ការសម្រេចចិត្តរបស់ខ្ញុំគឺខ្ញុំអត់ដែលបកក្រោយទេដោយសារតែខ្ញុំជឿថាខ្ញុំត្រូវដើរទៅមុខអញ្ចឹងបានជាព្រះជាម្ចាស់ធ្វើភ្នែកឲ្យខ្ញុំនៅពីមុខបើមិនអញ្ចឹងព្រះអង្គធ្វើភ្នែកនៅពីក្រោយឯងអញ្ចឹងណាហ្នឹងហើយអញ្ចឹងគឺខ្ញុំសម្លឹងទៅមុខអរគុណខ្លួនឯងដែលនៅក្នុងសហគមន៍ FFG ហើយបុប្ផាអាចយល់កន្លែងហ្នឹងពីព្រោះបើយើងនិយាយអំពីការដាំគ្រាប់ពូជយើងកំពុងតែធ្វើអីរាល់ថ្ងៃហ្នឹងណាហ្នឹងហើយយើងកំពុងតែធ្វើអីហើយបើសិនជាយើងចង់និយាយថាយើងចង់ក្លាយទៅជាមហាសេដ្ឋីអញ្ចឹងយើងត្រូវការរៀនសូត្រអីខ្លះដើម្បីក្លាយជាមហាសេដ្ឋីហើយបើយើងនិយាយថាយើងចង់ក្លាយជាមហាសេដ្ឋីដែលមានលុយលានដុល្លារអញ្ចឹងតើយើងគឺជាម្ចាស់លុយនឹងយើងត្រូវរៀនអីខ្លះដើម្បីឲ្យយើងអាចមានចំណេះដឹងគ្រប់គ្រងលុយអូខេដើម្បីឲ្យពាក្យថាមហាសេដ្ឋីនោះវាមិនមែនជា title អូខេវាមិនមែនគ្រាន់តែជា1លានដុល្លារតែមួយឬក៏វាមិនមែនគ្រាន់តែ achievement តែម្ដងអញ្ចឹងណាវាត្រូវការក្រាលគ្រឹះមួយដ៏រឹងមាំអញ្ចឹងបានជាសហគមន៍ FFG គឺជាកន្លែងមួយដែលពួកយើងអាចក្រេបរហូតអញ្ចឹងណាស្រូបរហូតហើយយើងរៀនពី leader របស់យើងហើយយើងមើលការតាំងចិត្តរបស់ពួកគាត់ខ្ញុំចង់និយាយថាមហាសេដ្ឋីមានច្រើនប៉ុន្តែមហាសេដ្ឋីមួយដែលរឹងមាំឥតរង្គើផ្នត់គំនិតដែលអត់រង្គើចាអ្នកទាំងអស់គ្នាប្រហែលជាមើលឃើញពីភាពខុសគ្នាមួយចំនួនសម្រាប់មហាសេដ្ឋីជាច្រើនអ្នកទាំងអស់គ្នាស្គាល់អូខេអរគុណបុប្ផាអញ្ចឹងបន្តទៀតសុំទោសដែរការចែករំលែកនៅពេលដែលដល់ម៉ោងដែលខ្ញុំត្រូវអញ្ជើញ leader ខ្ញុំនឹងបញ្ចប់អូខេបងប្អូនទាំងអស់គ្នាខ្ញុំជម្រាបជូនមុនហើយបើសិនជាខ្ញុំហៅមុនក្រោយអីសូមកុំអាក់អន់ចិត្តដោយសារតែអ៊ីនធឺណិតវាដាច់ចុះដាច់ឡើងចុះអញ្ចឹងខ្ញុំមើលអត់អស់ហ្នឹងហើយអញ្ចឹងបន្តទៀតខ្ញុំសូមហៅ SM របស់យើងមុនគឺបុប្ផាលីនចាសូមអញ្ជើញបុប្ផាលីនចាអរគុណច្រើនបង 1 2 3 FFG M2B 3 to 1 M2B ឃើញមុខលោកគ្រូមានធម៌ពលមកចាអញ្ចឹងអរគុណច្រើនបងខ្ញុំចង់ចែកម្លែកតកតងទៅនឹងក្តីសង្ឃឹមខ្ញុំដឹងថាពេលដែលយើងរស់នៅដូចតកតងទៅនឹងប្រធានបទរបស់សុកមេងគាត់និយាយហ្នឹងណាគឺយើងពិតជាធ្វើសង្គ្រាមហើយថ្ងៃមិញក៏ខ្ញុំបាននិយាយពី topic ធ្វើសង្គ្រាមក្នុងជីវិតហ្នឹងឲ្យធីមខ្ញុំស្ដាប់ដែរអញ្ចឹងណាពិតជាធ្វើសង្គ្រាមមែនហើយខ្ញុំជឿថាពេលខ្លះគឺពិតជាអស់កម្លាំងខ្លាំងហើយអត់ចង់ក្រោកឡើងទេប៉ុន្តែគ្រាន់ថាសម្រាប់ខ្ញុំគឺមេរៀនរបស់ខ្ញុំក្តីសង្ឃឹមតែបន្តិចក៏ខ្ញុំត្រូវតែលើកវាមកនិយាយដែរអញ្ចឹងការដែលមានកម្មវិធី sharing នៅក្នុង FFG គឺជាឱកាសដែលធ្វើឲ្យខ្ញុំនឹងក្រោកឈរឡើងអញ្ចឹងណាអញ្ចឹងនៅពេលដែលថាខ្ញុំអស់ថាមពលលេងខ្ញុំអត់មានអីទាំងអស់ខ្ញុំនៅសល់តែក្តីសង្ឃឹមបន្តិចគឺខ្ញុំយកមក share ហើយនៅពេលដែលខ្ញុំ share ហើយគឺខ្ញុំចាប់ដើមមានថាមពលមានអីមកវិញទាំងអស់រស់រៀនមានជីវិតសាជាថ្មីហ្នឹងហើយការ sharing គឺល្អកន្លែងហ្នឹងហើយមួយទៀតខ្ញុំរៀនបានតកតងនឹង process ប្តីប្រពន្ធដដែលហើយថាទៅគឺរៀនរហូតនឹងឯងអញ្ចឹង process ប្តីប្រពន្ធហ្នឹងខ្ញុំរៀនបានត្រង់ថាអញ្ចឹងប្តីខ្ញុំគឺគាត់តែងតែប្រាប់ខ្ញុំថាគាត់ត្រូវការពេលវេលាជាមួយខ្ញុំគឺខ្ញុំអត់សូវមានពេលឲ្យគាត់អញ្ចឹងណាអញ្ចឹងបែបជាលក្ខណៈថាមនុស្សលោកគឺប្រហែលជាគិតថាបោះបង់ឧទាហរណ៍ឥឡូវរវល់ជាមួយ FFG អញ្ចឹងណា
តែតាមពិតទៅមិនមែនរវល់មួយ FFG ទេហើយខ្ញុំទៅតែយល់ដូចគ្នាបើសិនខ្ញុំអត់ធ្វើ FFG គឺខ្ញុំរវល់ធ្វើអីផ្សេងដែរហើយខ្ញុំប្រកាសជាអត់ដឹងខ្លួនទៀតថាថ្ងៃមុខខ្ញុំនឹងទទួលផលអីទេប៉ុន្តែពេលដែលខ្ញុំនៅក្នុង FFG គឺខ្ញុំត្រៀមខ្លួនរវល់ត្រៀមខ្លួនដើម្បីអនាគតរបស់ខ្ញុំគឺខ្ញុំចង់មានពេលវេលាជាមួយនឹងប្តីរបស់ខ្ញុំមិនត្រូវលក្ខណៈថាតតាំងប្រយុទ្ធប្រឆាំងឆ្លោះប្រកែកគ្នាជាមួយគាត់ប្រទីងបតុងគ្នាចង់ថាចម្រងចម្រាស់មតិគ្នាអីទេគឺខ្ញុំត្រូវតែយកពេលវេលាហ្នឹងមកផ្ដោតកសាងFFG ដែលខ្ញុំធ្វើ FFG ហ្នឹងឲ្យរីកកាន់តែធំហើយខ្ញុំនឹងមានពេលវេលាច្រើនខ្ញុំអាច enjoy មួយប្តីខ្ញុំបានគ្រប់ពេលវេលាដោយសារអីដោយសារខ្ញុំពីរនាក់ហ្នឹងគឺចូលចិត្តធ្វើអីស្រួលខ្ញុំអត់សូវចង់ធ្វើអីស្មុគស្មាញទេអញ្ចឹងពេលដែលពួកខ្ញុំមានសេរីភាពគឺល្អបំផុតគឺយើងអត់ចាំបាច់ធ្វើការវល់វែកញ៉ៃច្រើនហើយវាអត់បានប្រយោជន៍អីទៀតចង់និយាយថាវាអត់បានជួយដល់អ្នកណាហ្នឹងហើយរវល់តែកិច្ចការក្រុមគ្រួសារឯងអញ្ចឹងទៅហើយមួយវិញទៀតគឺខ្ញុំអាចសង្គ្រោះប្តីខ្ញុំចេញអំពីវងចចកខ្ញុំអាចនិយាយបានថាវងចចកពីព្រោះបរោះដែលនៅខាងក្រៅ FFG គឺគាត់ពិតជាវង្វេងខ្លាំងជាមួយនឹងនិយាយរួមទស្សនភាពពេលយប់អ្នកទាំងអស់គ្នាដឹងហើយក្លឹបហ្នឹងហើយអញ្ចឹងតែនៅក្នុងក្លឹបគឺមានការផឹកស៊ីមានការមើលនីមើលអាយជាពិសេសមើលស្រីស្អាតអីផ្សេងហ្នឹងហើយអញ្ចឹងគាត់ដឹងហើយគាត់គិតថាហ្នឹងធម្មតាសប្បាយហើយផាគ្នាលេចកើតផ្ញើរូបសិនរូបអីទៅមកប៉ុន្តែអាទាំងអស់ហ្នឹងគឺអាចនិយាយបានថាទាញឲ្យជីវិតរបស់គាត់ធ្លាក់នរកទាំងស្រុងទៅថ្ងៃអនាគតចឹងខ្ញុំមើលឃើញថាបើសិនជាខ្ញុំបដាខ្ញុំពជាពេលធ្វើ FFG យូរខ្ញុំក្រសម្រេចខ្ញុំក្រនាំប្តីខ្ញុំចេញពីវងពួកហ្នឹងទោះជាប្តីខ្ញុំល្អមិនម៉ាក៏ដោយគឺត្រូវប្រឡាក់ខ្លះដែរអញ្ចឹងណាអញ្ចឹងគឺខ្ញុំពិតជាភ្ញាក់រលឹកកន្លែងហ្នឹងមួយព្រោះមុននឹងខ្ញុំចង់ជួយអ្នកផ្សេងបានគឺប្តីខ្ញុំគឺជាបុគ្គលដែលចិត្តស្និទ្ធនឹងខ្ញុំបំផុតហើយខ្ញុំត្រូវតែជួយសង្គ្រោះគាត់មុនគេហើយនៅពេលដែលសង្គ្រោះគាត់បានគាត់គឺជាធនធានមនុស្សដ៏អស្ចារ្យខ្ញុំមើលឃើញសក្តានុពលក្នុងខ្លួនគាត់អាចយកមកប្រើប្រាស់បានក្នុង FFG ហើយជួយមនុស្សបានច្រើនហើយបើសិនជាជួយគាត់បានមួយគឺកូនរបស់ខ្ញុំអូខេដើរតាមផ្លូវដែលល្អហើយតកតងនឹងរឿងចង់និយាយថាធ្វើការជាមួយនឹងខ្លួនឯងដោយបងធារីនិយាយមកអញ្ចឹងនឹងឯងអញ្ចឹងគឺថាឈប់ផ្ដោតជាមួយនឹងdistraction ជុំវិញខ្លួនទាំងអស់រឿងប្តីរឿងកូនអីហ្នឹងគឺ focus ផ្ដោតខ្លួនឯងធ្វើម៉េចចង់ជួយគេអញ្ចឹងតើឲ្យខ្លួនឯងរីកចម្រើនសិនឲ្យខ្លួនឯងប្រកែសិនមានគុណភាពសិនមានសមត្ថភាពគ្រប់គ្រាន់នឹងធ្វើឲ្យពួកគាត់ហ្នឹងចង់ដើរតាមសិនអញ្ចឹងมันអាចនិយាយទៅគេស្ដាប់និយាយទៅគេជឿនិយាយទៅគេធ្វើតាមបើមិនអញ្ចឹងទេអត់មានសម្លេងទេអញ្ចឹងចង់គឺត្រូវតែប្រឹងអភិវឌ្ឍខ្លួនឯងហើយមួយវិញទៀតពីមុនខ្ញុំអត់យល់ដែលបងធារីឧស្សាហ៍ប្រាប់ថាចម្បាំងខាងវិញ្ញាណហ្នឹងណាតកតងទៅនឹងរឿងការគិតវិជ្ជមានឧទាហរណ៍ថាបើសិនជាខ្ញុំខ្វល់ខ្វាយពីរឿងប្តីខ្ញុំទៅខាងក្រៅមួយមិត្តភ័ក្តិអញ្ចឹងខ្ញុំបែរជាដាក់ការគិតអវិជ្ជមានទៅគាត់ខ្ញុំគិតខ្ញុំបារម្ភខ្ញុំភ័យអញ្ចឹងធ្វើឲ្យអាទាំងអស់ហ្នឹងវានឹងคล้ายទៅតាមពួកអវិជ្ជមានហ្នឹងវានឹងคล้ายជាការពិតអញ្ចឹងខ្ញុំត្រូវតែបញ្ជូនការគិតវិជ្ជមានទៅគាត់វិញគឺគិតនៅពេលដែលខ្ញុំចង់គិតអវិជ្ជមានមួយគឺខ្ញុំត្រូវនិយាយប្រកាសឲ្យខ្លាំងពីពាក្យវិជ្ជមានមួយហើយខ្ញុំទៅសេដាក់ក្នុងសភៅហើយខ្ញុំប្រកាសរាល់ពេលដែលវាសំឡេងនឹងចេញមកថាអញ្ចេះបន្លាចខ្ញុំធ្វើឲ្យខ្ញុំភ័យខ្លាចគឺខ្ញុំទៅសេពាក្យវិជ្ជមានហើយខ្ញុំទិញទៀតរហូតដល់ខ្លួនរាងកាយរបស់ខ្ញុំទទួលស្គាល់ហើយខ្ញុំចាប់បានថាតាមពិតវាអត់មែនជាការពិតទេអីដែលខ្ញុំឃើញនឹងភ្នែកវាគ្រាន់តែជា distraction មួយមកធ្វើឲ្យខ្ញុំមានភាពភ័យខ្លាចហើយខ្ញុំភ្លេចគោលដៅរបស់ខ្ញុំតែប៉ុណ្្នឹងឯងអញ្ចឹងខ្ញុំគ្រាន់តែធ្វើតាមវិធីសាស្ត្រធ្វើម៉េចឲ្យផ្នែកកំណត់របស់ខ្ញុំវិជ្ជមានគ្រប់ពេលគ្រប់វេលាគឺខ្ញុំនឹងច្បាំងបានសម្រេចខ្ញុំនឹងទៅដល់គោលដៅរបស់ខ្ញុំហ្នឹងហើយបងខ្ញុំមានការ sharing ប៉ុណ្ណឹងអរគុណបងអូខេអរគុណបងផាលីនហ្នឹងហើយបើនិយាយពីរឿងពេលវេលាហ្នឹងខ្ញុំនៅតែនិយាយថា FFG បានបង្រៀនយើងរួចហើយឲ្យយើងចេះបែងចែកពេលវេលាបងប្អូនទាំងអស់គ្នាកាលពីដំបូងឡើយយើង follow through ណាបើសិនជាអ្នកទាំងអស់គ្នាជាសមាជិកថ្មីនៅក្នុងថ្ងៃនេះ
អ្នកទាំងនេះអាច request សុំ upline ឲ្យគាត់ជួយបញ្យល់បន្ថែមពីរឿងការបែងចែកពេលវេលាយើងយក24 ម៉ោងមកបែងចែកលេងទៅចឹងណាហើយពីមួយសប្តាហ៍ក្នុងមួយសប្តាហ៍យើងមានពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យយើងធ្វើក្បួនគណនា mathematic ទូទៅគ្រាន់តែយើងយកម៉ោងហើយនឹងថ្ងៃយកមកបែងចែកអញ្ចឹងក្នុងមួយសប្តាហ៍យើងមានប្រហែលថ្ងៃហើយក្នុងមួយថ្ងៃយើងមានប្រហែលម៉ោងដែលយើងអាចចែកទៅឲ្យប្តីយើងចែកទៅឲ្យប្រពន្ធយើងកូនយើងឪពុកម្ដាយយើងអូខេធីមយើងយ៉ាហ្នឹងហើយអញ្ចឹងអ្នកនរគ្នាមើលឲ្យដឹងហើយថាអ្វីទៅជាទំនួលខុសត្រូវមុនគេ first priority ដែលចាំបាច់អញ្ចឹងដូចយើងតែនិយាយនៅក្នុងសហគមន៍ SG អញ្ចឹងមាន leader របស់យើងមីឈីមីងផ្ទាល់តែម្ដងក៏បាន share ពីប្រវត្តិ downline របស់គាត់ខ្ញុំក៏មាន downline អញ្ចឹងច្រើនអ្នកដែរនៅពេលដែលគាត់គិតថាគាត់អត់មានពេលធ្វើ business ដោយសារតែគាត់ត្រូវជាប់រវល់មើលកូនហើយនៅពេលដែលរឿងរ៉ាវហ្នឹងកើតឡើងចំពោះខ្ញុំក៏សួរខ្លួនឯងដែរអញ្ចឹងវាបានកើតឡើងរួចទៅហើយនៅពេលដែលគាត់ចំណាយពេលដែលគាត់មានប្រសិទ្ធភាពមានគេហៅថានឹងឲ្យមានប្រសិទ្ធភាពក្នុងការរកលុយគាត់បែរជាចំណាយពេលនៅផ្ទះមើលកូនអញ្ចឹងនៅពេលដែលកូនគាត់ធំគាត់ចាស់បាត់អញ្ចឹងណាគាត់ចាស់បាត់អញ្ចឹងវាចឹងគេហៅវាជ្រេទាំងកម្លាំងទាំងអីទាំងអស់ដើម្បីក្នុងការរកលុយតែឯជីយើងអត់ប្រៀបធៀបបែប physics អញ្ចឹងទេប៉ុន្តែវាប៉ះពាល់តិចក្តីច្រើនក្តីអញ្ចឹងបងប្អូនទាំងគ្នាអញ្ចឹងដូចមួយទៀតគេគិតបែបអ្នកសេដ្ឋកិច្ចការជំនាន់ខ្ញុំនៅរៀន master គេបញ្យល់អញ្ចឹងណាបើសិនជាយើងក្នុង1ម៉ោងយើងអាចរកលុយបាន$2000ឧទាហរណ៍អញ្ចឹងណាហើយដល់ពេលថ្ងៃហ្នឹងផ្ទះរបស់យើងត្រូវជួសជុលត្រូវលាបផ្ទះឬក៏ធ្លាយទៅយោធ្លាយអីយើងស្ដាយអត់ចង់ជួលគេតែអ្នកដែលគេមានជំនាញធ្វើការងារហ្នឹងគេស៊ីតែ1ម៉ោង500ឧទាហរណ៍អញ្ចឹងណាដោយសារសភៅហ្នឹងគេនិយាយពី lifestyle នៅអាមេរិកអញ្ចឹងគេយកម៉ោង average របស់គេហ្នឹងគិតជាម៉ោងនៅសហរដ្ឋអាមេរិកអញ្ចឹងបើសិនតែយើងគិតថាយើងអ្នកគំនិតបែបសេដ្ឋកិច្ចយើងអាចរកបាន1ម៉ោង2000ហើយយើងអត់ហ៊ានជួលគេ1ម៉ោង500ហើយយើងយកខ្លួនឯងទៅធ្វើហ្នឹងហើយខ្ញុំក៏កំពុងនិយាយមកកាន់ខ្លួនឯងដែររាល់ថ្ងៃជាប់ពាក់ព័ន្ធមួយរឿងស្ត្រីមេផ្ទះហ្នឹងអញ្ចឹងគិតមិនបងប្អូនទាំងអស់គ្នាតើយើងមានគំនិតបែបអ្នកសេដ្ឋកិច្ចអត់បើសិនតែយើងនិយាយកន្លែងហ្នឹងណាហ្នឹងហើយតើយើងកំពុងតែធ្វើអីមួយដែលចំណេញឬក៏ខាតហ្នឹងហើយកន្លែងហ្នឹងដូចគ្នាអញ្ចឹងដល់ពេលបែងចែកពេលវេលាបើយើងនិយាយអំពីជីវិតវាមិនមែនជាលុយទេអូខេយើងអាចវាស់វែងជាមួយលុយអាហ្នឹងខ្ញុំនិយាយបែបសេដ្ឋកិច្ចប៉ុន្តែបើយើងនិយាយអំពីពេលវេលាខ្ញុំជឿថាគ្រប់ leader ទាំងអស់ក្នុងសហគមន៍ SG សិតតែអាចបញ្យល់យើងបានថាអ្វីទៅដែលហៅថាការចំណាយពេលដែលមានគុណភាពអូខេมันប្រកាសថាយើងនៅជាមួយកូនយើងមួយថ្ងៃ8ម៉ោង10ម៉ោងអាម៉ោងគាត់អត់គេងម៉ោងគាត់អត់រៀនយើងលេងជាមួយគាត់ហ្នឹងគឺជាពេលវេលាដែលមានគុណភាពទេបងប្អូនទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាអាច control stress ខ្លួនឯងបានណាយ៉ាជាពិសេសគឺនៅពេលដែលយើងចង់បាននេះយើងចង់ធ្វើនេះស្រាប់តែវាត្រូវជាប់ទាំងជាមួយនឹងរឿងអីផ្សេងណាហ្នឹងហើយយើងអាចឡើងជាកំហឹងយើងអាចឡើងជាការ드라ម៉ាអីផ្សេងៗអញ្ចឹងទៅយើងបែរជាយក energy បែបហ្នឹងទៅនៅកំដរកូនអញ្ចឹងតើយើងកំពុងតែសាយភីអីទៅកាន់កូនយើងចាបងប្អូនទាំងនេះគិតដោយខ្លួនឯងចាដូចគ្នាដែរឧទាហរណ៍ថាយើងអាច settle ពេលវេលាមួយប្តីពេលវេលាមួយប្តីមួយប្រពន្ធស្រួលទេខ្ញុំអាចបើកវគ្គបរិញ្ញាគួរក្រៅ1ម៉ោងថែមទៀតអូខេវាអត់មានអីពិបាកទេយើងអាចជជែកគ្នាមុន set schedule ដូចយើង meeting មួយ downline ដូចយើង meeting មួយតកែឬយើង meeting មួយអ្នកជំនួញអីធំដុំអញ្ចឹងប្តីយើងគឺជាបុគ្គលម្នាក់នៅក្នុងទំនាក់ទំនងយើងម្នាក់ប្រពន្ធយើងគឺជាម្នាក់ដែលធ្វើឲ្យជីវិតរបស់យើងវាមានសេចក្តីសុខអញ្ចឹងណាយើងអាចមើលរំលងពេលវេលាមួយពួកគាត់ទេអញ្ចឹងក្នុងមួយសប្តាហ៍ក្នុង24ម៉ោងយើងញែកមិនយើងជែកគ្នាទៅអញ្ចឹងណាហ្នឹងហើយมันប្រកាសថាត្រូវតែអត់ស្វិតដូចស្គរតាំងម៉ែណាมันប្រកាសថាអញ្ចឹងណាបើប្តីប្រពន្ធបែបហ្នឹងមិនបាច់ធ្វើអីទេអញ្ចឹងហ្នឹងហើយអញ្ចឹងខ្ញុំជឿថាពួកយើងទាំងអស់គ្នា leader ទាំងអស់សិតតែអាចបញ្យល់បានការបែងចែកពេលវេលាហើយពេលវេលារស់ស៊ីក៏ដូចគ្នាដែរ FFG គឺជាកន្លែងមួយដែល flexible business របស់យើងណាពីព្រោះដោយសារតែយើងធ្វើបែប global អញ្ចឹងម៉ោងពេលវេលាគ្រប់ប្រទេសខុសៗគ្នាអញ្ចឹងយើងអត់មានធ្វើការម៉ោង8ដល់ម៉ោង6ដូចទូទៅដូចគេបងប្អូនទាំងអស់គ្នាគឺអាចនៅតែសិតបានអញ្ចឹងម៉ោងណាយើងធ្វើអីម៉ោងណាយើងធ្វើអីសំខាន់អ្វីដែលយើងសិតហ្នឹងយើង apply យើងធ្វើអញ្ចឹងណាពីព្រោះអីភាគច្រើនសិតនៅលើកណ្ដាស់តែអត់បានចេញជាសាច់ការអញ្ចឹងណាហ្នឹងហើយអរគុណបងផាលីនដែលបានចែកម្លែកអញ្ចឹងបន្តទៀតយ៉ាបងវុធីមុនបងសរិនចាសូមជួយវុធី 1 2 3 FFG M2B 3 2 1 FFG M2B បាទអរគុណបងតារីដែលបានផ្ដល់ឱកាសក្នុងឲ្យខ្ញុំចែកម្លែកអញ្ចឹងថ្ងៃនេះខ្ញុំនិយាយតាក់ទងអំពីគឺឧបសគ្គអញ្ចឹងកាលពីសប្តាហ៍មុនខ្ញុំបានរៀនជាមួយនឹងជីមីងគាត់និយាយអំពីឧបសគ្គអញ្ចឹងពីមុនមកទាំង business ក៏ដូចជានៅក្នុងគ្រួសារអីខ្ញុំតែងតែពេលជួបឧបសគ្គពេលអញ្ចឹងទៅខ្ញុំយកអារឿងឧបសគ្គធ្វើជាលេសដើម្បីគឺពជាពេលនៅក្នុងការធ្វើ business អញ្ចឹងដល់ពេលកាលសប្តាហ៍មុនគឺខ្ញុំកាន់តែច្បាស់អំពីឧបសគ្គជីមីងក៏បាននិយាយថាបើសិនជាយើងអត់ចង់ជួបឧបសគ្គ
លុះតែយើងបានចាក់ចេញពីផែនដីអញ្ចឹងជាមួយវាដើម្បីដោះស្រាយនេះទេប៉ុន្តែយើងអាចផ្លាស់ប្ដូរផ្នត់គំនិតជាមួយនឹងស្ថានភាពទាំងអស់ហ្នឹងអញ្ចឹងក៏បានឲ្យផ្លាស់ប្ដូរផ្នត់គំនិតហើយធ្វើការសម្រេចចិត្តត្រឹមត្រូវគឺខ្ញុំចាប់ផ្ដើម challenge ខ្លួនឯងក៏ដូចជាលេងយកជាឧបសគ្គធ្វើជាលេសដោះសាររបស់ខ្ញុំអញ្ចឹងពីជំហានទៅមួយជំហានគឺខ្ញុំត្រូវដូចជាការដែលខ្ញុំចេញទៅជួបគេដើម្បី prospect អញ្ចឹងពីមុនខ្ញុំគិតថាខ្ញុំអត់ទាន់គ្រប់គ្រាន់អត់ទាន់ចេះនៅក្នុងការ closing ចេះ present អីផ្សេងប៉ុន្តែអ្វីដែលជាក់ស្ដែងគឺពេលដែលខ្ញុំធ្វើការសម្រេចចិត្តគឺខ្ញុំបានបង្រៀនខ្លួនឯងពីមួយជំហានទៅមួយជំហានហើយទោះជាខ្ញុំអត់ទាន់បានទទួលលទ្ធផលប៉ុន្តែខ្ញុំបានរៀនសូត្រពីការដែលខ្ញុំបានធ្វើរយៈពេលមួយសប្តាហ៍នេះខ្ញុំមើលឃើញថាដូចថាគាត់បាននិយាយថាការបណ្ដុះក្របពូជអញ្ចឹងពេលដែលខ្ញុំចាប់ផ្ដើមពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំបាន prospect គាត់ហើយជួបជាមួយនឹងអ្នកដែលខ្ញុំបានណាត់ហ្នឹងអ្នកខ្លះក៏គាត់បានបដិសេធហើយអ្នកខ្លះគាត់ក៏ទទួលយកអ្វីដែលខ្ញុំចែករំលែកហើយម្សិលមិញនេះក៏គាត់ខលទៅមកវិញហើយគាត់ខលមកហ្នឹងគាត់អរគុណសម្រាប់ដែលការខ្ញុំចែកឆ្លុះបញ្ចាំងពីពេលបច្ចុប្បន្នជាទូទៅនៅកន្លែងផ្សេងបើក្រៅពី SG គឺមានអ្នកខ្លះគាត់រស់ស៊ីខាតរស់ស៊ីអីអញ្ចឹងហើយគាត់ធ្វើដូចគាត់ depression អញ្ចឹងហើយគាត់សម្លាប់ខ្លួនឯងខ្ញុំមានអារម្មណ៍ថាវាធ្វើឲ្យខ្ញុំកាន់តែបន្តនៅក្នុងការចែករំលែកពីមួយថ្ងៃទៅថ្ងៃពីព្រោះបើសិនជាខ្ញុំយឺតពេលនៅក្នុងការដែលបន្តនៅការចែករំលែកពីសហគមន៍ SG ខ្ញុំថាថ្ងៃក្រោយទៅវាអាចនឹងឆ្លងមកដល់ដូចជាបងប្អូនសាច់ញាតិរបស់ខ្ញុំផងដែរហើយគាត់ពិតជាអរគុណខ្ញុំខ្លាំងមែនទែនដែលបានគាត់ជួយសង្គ្រោះប្អូនរបស់គាត់គឺប្អូនរបស់គាត់ហ្នឹងគឺគាត់ព្យាយាមសម្លាប់ខ្លួនឯងតែគាត់បានជួយសង្គ្រោះតាន់ពេលវេលាតែសម្រាប់ការចែកលេខគឺមានតែប៉ុណ្្នឹងបាទបងអរគុណយ៉ាអរគុណវិធីហ្នឹងហើយអរគុណខ្លាំងមែនទែនពោះកន្លែងហ្នឹងវាកើតឡើងជារៀងរាល់ថ្ងៃអូខេពេលខ្លះពេលយើងចេះបដោតពេលខ្លះអារម្មណ៍នៃការប្រៀបធៀបណាអត់ទេបងប្អូនទាំងអស់គ្នាប៉ុន្តែគ្រាន់តែយើង control បានអញ្ចឹងណាយើង control បានបើសិនថាបងឯងអត់ដែរប្រៀបធៀបបងឯងដែរឈឺចិត្តបងឯងដែរកើតទុកអត់ទេមានដូចគ្នារាល់ថ្ងៃ everyday.com ប៉ុន្តែយើងជ្រើសអីអាហ្នឹងដែលគេនិយាយថាញែកយើងរវាងអ្នកដែលចូលទៅក្នុងអីគេសម្ពាធផ្លូវចិត្តរហូតដល់ថ្នាក់ដូចវិធីនិយាយណាខ្ញុំក៏នៅក្នុងស្ថានភាពហ្នឹងពីមុនខ្ញុំជឿថាបងប្អូនរបស់យើងជាច្រើនអ្នកដែលធ្លាប់ជួបស្ថានភាពហ្នឹងហើយយើងពិតជាត្រូវការជំនួយមែនអញ្ចឹងណាប៉ុន្តែគ្រាន់តែថាដោយសារតែសង្គមឬមួយក៏បរិយាកាសដែលយើងរស់នៅមួយចំនួនធំមានការបង្អាក់អូខេកុំចូលចិត្តនិយាយជាមួយអ្នកនេះកុំ sharing ចេះកុំ sharing ចោះរហូតដល់ថ្មីហ្នឹងមានរឿងមួយដែលគួរឲ្យអស់សំណើចហ្មងសម្រាប់ខ្ញុំវាសឹងថាវាមិនគួរមនុស្សចេះដឹងមួយចំនួនគិតចេញអញ្ចឹងណាហ្នឹងហើយចង់និយាយពីរឿងក្បត់ប្តីប្រពន្ធអីចឹងណាខ្ញុំអត់ចាំបាច់និយាយស៊ីជម្រៅទេអ្នកនេះអាចស្មានយល់ហើយអញ្ចឹងពាក្យសម្ដីដែលចេញពីមាត់ភាគីម្ខាងឬក៏ភាគីទី3ទី4ណានៃអីចឹងខ្ញុំស្ដាប់មើលទៅថានឹងដល់ពេលដល់ដំណាក់កាលមួយដែលថាគេហៅថាម៉ូបាំងដូចយើងធ្លាប់និយាយគ្នាលេងអញ្ចឹងណាបែរជាលេងដឹងថាអ្វីខុសអ្វីត្រូវរឿងរ៉ាវបែបហ្នឹងក៏អាចយកមកនិយាយកើតដែរអញ្ចឹងវាពិតវាមែនអា system ដែលយើងធ្លាប់រស់នៅពីទូចរហូតដល់ធំហ្នឹងបានពេលខ្លះយើងទៅជាទម្លាប់មួយអញ្ចឹងណាទៅជាទម្លាប់មួយដែលត្រូវរស់នៅក្រោមសម្ពាធទៅជាទម្លាប់មួយដែលអត់ចូលចិត្ត share ទៅជាអីយើងអត់ដឹងថាយើងកំពុង trap ចាញ់លបួងអញ្ចឹងបាននៅក្នុងសហគមន៍ SG យើងព្យាយាមឆ្កឹះឲ្យរបើកអាការគិតខុសឆ្គងទាំងអស់ហ្នឹងអ្នកដែលបានទៅ boot camp គឺសិតតែយល់អញ្ចឹងថ្ងៃទី1យើងធ្វើអីខ្លះថ្ងៃទី2យើងធ្វើអីខ្លះថ្ងៃទី3យើងធ្វើអីខ្លះអញ្ចឹងខ្ញុំពិតជាលើកទឹកចិត្តអ្នកដែលនៅក្នុង FFG ហើយអ្នកដែលបានទៅ boot camp ហើយជាពិសេសបងប្អូនដែល already ខ្លាយជា achiever ចាអ្នកទាំងបានឆ្លងកាត់ process មួយចំនួនដែលធ្វើឲ្យអ្នកទាំងគ្នាមានស័ក្តិសិទ្ធិខ្លួនឯងចឹងនិយាយថាមានផុសតាំងមានអំណះអំណាងខ្លួនឯងការអនុវត្តតខ្លួនឯងថាអ្វីទាំងអស់ដែលយើងធ្លាប់ឮជំនឿខុសឆ្គងមួយចំនួននោះគឺមិនមែនជាការពិតទេអូខេយើងកំពុងរស់នៅក្នុង program មួយដែលមិនមែនជាអ្វីដែលយើងត្រូវរស់នៅអញ្ចឹងយើងត្រូវតែ
យើងត្រូវតែ fight យើងប្រើភាសាអង់គ្លេសថាត្រូវតែប្រយុទ្ធដើម្បីឲ្យជីវិតរបស់យើងមានសេរីភាពនៅទីនេះយើងនិយាយអំពីអីហ្នឹងអ្វីដែលយើងចង់បានយើងធ្វើអ្វីដែលយើងត្រូវការអ្វីដែលត្រឹមត្រូវអូខេមិនមានន័យថាអ្វីដែលយើងចង់បានសិតតែត្រូវទាំងអស់ហ្នឹងទេអញ្ចឹងបានជាយើងនៅទីនេះយើងមាន upline យើងមាន downline យើងមាន system យើងមានអ្វីទាំងអស់នៅទីនេះអូខេយើងចាំតម្រង់ពួកយើងទាំងអស់គ្នាអញ្ចឹងអរគុណវិធីអ្វីដែលវិធីត្រូវធ្វើជាក់ស្ដែងដូចយើងមិននិយាយដល់រឿង depression ដល់រឿងអីហ្នឹងវាហ្នឹងវាគឺជាហៅថា life and death ណាស្លាប់ហើយរស់ហើយមួយដែលខ្ញុំតែងឃើញគឺនៅពេលដែលយើងពជាពេលក្នុងការចែកម្លែកសូម្បីតែយើងនិយាយអំពីឱកាសជំនួញរបស់យើងអ្នកទាំងនេះ have no idea ថាពេលខ្លះយើងឃើញពួកគាត់ដូចថ្ងៃមុនខ្ញុំនិយាយលេងមួយគ្នាយើងណាថាគាត់ថាកុំជឿលើអ្វីដែលនៅលើ social media ពីព្រោះនៅលើហ្នឹងគេសម្រិតយកតែអ្វីដែលល្អហ្នឹងហើយវាមានកន្លែងដែលគាត់សម្រិតល្អមានកន្លែងដែលគាត់សម្រិតមិនល្អអញ្ចឹងណាបើគ្រប់ដែលយើងដើរមួយចំនួនអ្នកខ្លះក៏ share តែរឿង drama អញ្ចឹងទៅដូចថ្ងៃមុនខ្ញុំលើគ្នាយើងក៏ថាមានក្រុមមួយចំនួនគេដាក់ថាអីគេក្រុមស្ត្រីមួយម៉ាយជើងខ្លាំងអីណាអីចឹងណាគេមានក្រុមរបស់គាត់អីចឹងទៅហ្នឹងហើយខ្ញុំអត់ចូលរួមទេក្រុមនឹងខ្ញុំសុខចិត្តនៅដែរអញ្ចឹងដល់ពេលហើយក៏មានក្រុមមួយចំនួនដែលគាត់ share តែ positive វិញយើងនិយាយគ្នាលេងថាគាត់យកតែរូបមួយស្លឹកអាវិនាទីដែល good ហ្នឹងឯងយកមកផងតែគាត់ដឹងថានៅអា behind អារូបថតហ្នឹងពីក្រោយអារូបថតមួយស្លឹកហ្នឹងមានអីកើតឡើងខ្លះអញ្ចឹងណាហ្នឹងហើយអញ្ចឹងដូចគ្នាដែរអញ្ចឹងដូចករណីដែលយើងបើយើងយកពីផលិតផលយើងមកនិយាយសាលាអនាម័យខ្ញុំមានជួបដោយផ្ទាល់ខកខានអត់បាន share គាត់ធ្លាប់ប្រើគាត់រកយើងអត់ឃើញចុះឡើងគាត់ទៅជាមហារីកស្បូនអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងមិននិយាយថាផលិតផលរបស់យើងវាជាគ្រប់មុខវាការពារវាអីប៉ុន្តែបងប្អូនទាំងនេះសាកគិតមើលមើលយើងស្ដាយឯងបើសិនជាជួបហេតុការណ៍ហ្នឹងហើយដែលយើងមានឱកាសនិយាយហើយយើងអត់បាននិយាយអញ្ចឹងណាឬមួយក៏គាត់ប្រើផលិតផលយើងហើយតែយើងឈប់លក់ឬមួយក៏យើងឈប់ផ្សព្វផ្សាយឬមួយក៏យើងឈប់ connection មួយគាត់អញ្ចឹងណាអ្នកទាំងអស់នេះគួរតែមានបញ្ជីឈ្មោះconsumer អូខេ customer របស់យើងអ្នកណាជាអ្នកប្រើប្រាស់អូខេបើ downline យើងដឹងថាមាននៅក្នុង system auto ហើយប៉ុន្តែអ្នកប្រើប្រាស់ខាងក្រៅមានច្រើនណាដែលពេលខ្លះយើងអត់បានចាប់អារម្មណ៍យើងអត់បានខ្វល់ខ្ញុំមិនដែលឃើញ business ណាដែលអត់មាន database ទេបងប្អូនអរគ្នាអញ្ចឹងយើងទោះបីជាយើងធ្វើ network ក៏ដោយពេលខ្លះយើង depend ទៅលើ business ដែលមាន record ប៉ុន្តែសម័យមើលភ្ញៀវខាងក្រៅយើងមាន record អត់យើងមាន customer list អត់អូខេកន្លែងណាក៏គេមានដែរក្រុមហ៊ុន Rossi ណាក៏គេមានដែរគេមាន list បុគ្គលិកគេមាន list អតិជនគេមាន list អ្នកចាក់លុយគេមាន list vendor supplier គេមានទាំងអស់អញ្ចឹងយើងអ្នក Rossi កុំថាយើងត្រូវធ្វើ network យើងអត់ care ហ្នឹងណាខុសហើយណាបងប្អូនទាំងគ្នាត្រូវមានដូចគ្នាចាអរគុណវិធីហ្នឹងហើយអញ្ចឹងបន្តទៀតគឺបងសរិន 1 2 3 FFG M2B FFG M2B 3 2 1 FFG M2B បាទអរគុណបងធីរីដែលផ្ដល់ឱកាសខ្ញុំចែកម្លែកហើយអរគុណleader ដ៏អស្ចារ្យអូជីមីងបាទតាមពិតទៅខ្ញុំក៏អត់មានអីច្រើនចែកម្លែកដែរក៏ប៉ុន្តែតកតងមួយរយៈនេះដែលខ្ញុំមើលថាកន្លងមកគឺខ្ញុំនៅក្នុងសហគមន៍ AG ដូចជារយៈពេលច្រើនឆ្នាំដែរហើយក៏ប៉ុន្តែខ្ញុំមើលថាខ្លួនឯងអត់តន់ក្រូទៅមុខអញ្ចឹង back up ត្រឡប់មកវិញគឺនៅពេលដែលខ្ញុំបានចូលជាមួយនឹងកម្មវិធី Achiever Meeting ជាមួយជីដែលគាត់និយាយថាអ្នកដែលធ្វើឲ្យអ្នកមិនទៅមុខឬក៏បរាជ័យហ្នឹងតែឆ្លោះកញ្ចក់មើលខ្លួនឯងអញ្ចឹងពេលហ្នឹងខ្ញុំយកពាក្យហ្នឹងមកពិចារណាហើយខ្ញុំគួរចាប់ផ្ដើមឆ្លោះបញ្ចាំងមើលខ្លួនឯងមកវិញខ្ញុំរកឃើញថាកន្លងមកគឺខ្ញុំអត់បានអត់ទៅលើគោលដៅខ្លួនឯងឬក៏ជួសជុលខ្លួនឯងនៅរាល់ចំណុចខ្វះខាតទេក៏ប៉ុន្តែខ្ញុំផ្ដោតទៅលើការជំរុញគោលដៅទៅដល់ downline របស់ខ្ញុំហើយនឹងជួសជុលពួកគាត់ក៏ប៉ុន្តែខ្លួនឯងគឺត្រូវជួសជុលត្រូវសង្គ្រោះដែរក៏ប៉ុន្តែខ្ញុំគិតតែពីផ្ដោតទៅលើ downline អញ្ចឹងហើយធ្វើឲ្យការងារដែលខ្ញុំធ្វើមួយចំនួនកន្លងមកខ្ញុំមានអារម្មណ៍ថាហត់នឿយហើយសម្រាប់ខ្លួនឯងខ្ញុំដឹងថាមានការអីបន្តិចបន្តួចគឺត្រូវប្រឹក្សាយោបល់មួយ upline ដោយសារខ្ញុំចង់ឡើងចង់ up ក៏ប៉ុន្តែតែងតែមានមតិដែលខ្ញុំចង់ឧទាហរណ៍ថាខ្ញុំចង់ប្រឹក្សាយោបល់រឿងទូចមួយអញ្ចឹងក៏ប៉ុន្តែមានអារម្មណ៍ថារឿងប៉ុណ្ណឹងដូចមិនបាច់ទេរឿងប៉ុណ្ណឹងដូចមិនអីទេក៏ប៉ុន្តែនៅពេលដែលខ្ញុំទុកអារឿងបន្តិចអីនោះវាធ្វើឲ្យខ្ញុំអស់ energy វាធ្វើឲ្យខ្ញុំបាត់ក្តីសម័យរបស់ខ្ញុំបាទនេះគឺជាចំណុចដែលខ្ញុំទើបនឹងរកឃើញដែលនៅពេលដែលខ្ញុំស្ដាប់សម្ដីផាជីដែលគាត់ថាអ្នកដែលធ្វើឲ្យខ្លួនឯងធ្វើឲ្យខ្លួនបរាជ័យទៅឆ្លោះមើលកញ្ចក់បាទអញ្ចឹងនៅពេលដែលខ្ញុំឆ្លោះមើលកញ្ចក់ទៅខ្ញុំមើលឃើញថាខ្ញុំត្រូវជួសជុលខ្លួនឯងច្រើនដែលខ្ញុំអត់អាចទៅមុខរួចគឺដោយសារ mindset របស់ខ្ញុំអត់តាន់ដូចពួកគាត់បើប្រៀបធៀបពី mindset វិញព
ពួកគាត់ពិតជាទៅឆ្ងាយហួសបាទដែលគាត់ស័ក្តិសមជា M2B ក៏ប៉ុន្តែសម្រាប់ខ្ញុំគឺ mindset របស់ខ្ញុំអត់តាន់ក្រូគ្រប់គ្រាន់ដែលដូចអ្វីដែលខ្ញុំចង់បានទេបាទអញ្ចឹងមួយទៀតខ្ញុំចង់ចែកម្លែកតកតងជាមួយនឹងផលដែលខ្ញុំទទួលបានពី product របស់យើងគឺ Alpha Meta គឺក្នុងខែ4ខែ5ហ្នឹងខ្ញុំជួយបានមនុស្ស2នាក់ដែលគាត់និយាយទៅកូនចៅទុកចោលពេទ្យក៏ថាអស់សង្ឃឹមអញ្ចឹងខ្ញុំថាព្យាយាមទៅសម្រាប់អ្នកទាំងពីរហ្នឹងនិយាយទៅម្នាក់ជា downline គឺគាត់ធ្លាប់ប្រើក៏ប៉ុន្តែគាត់ complain ថា product យើងថ្លៃក៏ប៉ុន្តែនៅពេលដែលម្ដាយគាត់ដល់ដំណាក់កាលចុងក្រោយបត់ដៃបត់ជើងញ៉ាំលេងបាននិយាយទៅស្ទះទាំងអស់អញ្ចឹងពេលហ្នឹងខ្ញុំថាឥឡូវខ្ញុំជូនគាត់មកផ្អប់ឲ្យគាត់ប្រសាទៅហើយនឹងខ្ញុំរកបុគ្គលិកពេទ្យឲ្យគេជួយដាក់សុងនោមឲ្យនឹងដាក់សុងឲ្យគាត់បត់ជើងធំបានអញ្ចឹងនៅពេលដែលគាត់បានប្រើអស់ប្រហែលជា3ថ្ងៃគឺគាត់អាចបត់ជើងតូចបត់ជើងធំបានខ្លួនឯងហើយនឹងគាត់មានកម្លាំងហើយគាត់អត់តន់ស្លាប់អញ្ចឹងនៅពេលហ្នឹងកូនគាត់បានទិញខ្ញុំថែមមកប្រអប់ទៀតបាទនៅពេលដែលគាត់ទិញប្រអប់ទី2ហ្នឹងខ្ញុំសួរគាត់ថាព្រោះខ្ញុំឃើញថាដូចជារយៈពេល1ខែជាងហើយគាត់អត់ទិញអញ្ចឹងខ្ញុំទៅគាត់គាត់ថាម៉ាក់ញ៉ាំបបរបានហើយអញ្ចឹងគាត់ផ្អាកអាហ្វាមេតាអញ្ចឹងនៅពេលហ្នឹងគឺខ្ញុំបានប្រាប់គាត់ខ្ញុំថាឥឡូវបន្តឲ្យគាត់ញ៉ាំទៀតទៅកុំអាផ្អាកអញ្ចឹងចូលបានដល់ខែទី4បាទចូលដល់ខែទី4ខែ4ហ្នឹងគឺគាត់បានស្លាប់ដោយសារគាត់ផ្ដាច់បាទអញ្ចឹងនៅក្នុងខែ5ហ្នឹងគឺខ្ញុំបានជួបអ្នកជំងឺម្នាក់ទៀតបាទគាត់មានបញ្ហាហ្នឹងដែរគឺគាត់ចាស់អាយុ88ហើយគាត់គឺជាសាច់ញាតិរបស់ខ្ញុំដែរអញ្ចឹងនៅពេលដែលគាត់មកជួបខ្ញុំបញ្ជូនគាត់ទៅ ICU នៅពេទ្យរស៊ីអញ្ចឹងគាត់គេងបានមួយយប់នៅ ICU នៅពេទ្យរស៊ីហ្នឹងពេទ្យបានប្រាប់ថាគាត់អស់ហើយអញ្ចឹងឲ្យកូនឲ្យចៅរបស់គាត់ហ្នឹងអាចយកគាត់មកផ្ទះទៅដាក់អុកស៊ីហ្សែនបដែតទៅហើយខ្ញុំប្រាប់ថាកុំអាយកមកអញ្ចឹងក៏ខ្ញុំជូនគាត់មកអប់អញ្ចឹងខ្ញុំជូនគាត់មកផ្អប់ខ្ញុំថា2ម៉ោងឲ្យកូនហ្នឹងលេងនឹងសារ៉ាងបាញ់ចូលក្នុងមាត់គាត់ទោះបីជាគាត់លេងមិនបានឬក៏យ៉ាងណាឲ្យបាញ់ទៅអញ្ចឹងចៅគាត់ចាប់ផ្ដើមធ្វើតាមអ្វីដែលខ្ញុំប្រាប់អញ្ចឹងសម្រាប់ពូខ្ញុំហ្នឹងឥឡូវហ្នឹងគាត់បានចេញពីពេទ្យហើយគាត់ខ្ញុំជូនគាត់មកប្រអប់ទៀតឥឡូវហ្នឹងគាត់អាចហូបអាហារគាត់អាចហូបបាយហូបអីបានបាទនេះគឺជាអ្វីដែលខ្ញុំទទួលបានហើយក៏ជាអ្វីដែលខ្ញុំចង់ចែកម្លែកថ្ងៃហ្នឹងដែរអរគុណជីមីងអរគុណបងចាអរគុណបងសរិនហ្នឹងហើយបងសរិនគឺជាលោកគ្រូពេទ្យដោយខ្លួនឯងផ្ទាល់ហើយគាត់ជឿជាក់ទៅលើផលិតផលយើងយ៉ាងខ្លាំងចាអរគុណបងសម្រាប់ testimony ដែលបងចែកម្លែកផ្សេងបងប្អូនទាំងអស់គ្នាខ្ញុំនឹងអញ្ជើញ leader របស់យើងនៅម៉ោង 7:45 នាទីអូខេយើងនៅសល់ sharing 2 4 6 8នាក់ទៀតអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាអាច to the point អូខេរួមចូលអញ្ចឹងបន្តទៀតគឺសូមអញ្ជើញសុខី 1 2 3 AG M2B 3 2 1 AG M2B 3 2 1 AG M2B ចាជំរាបសួរបងសេរីហើយនឹងបងប្អូនទាំងអស់នៅក្នុងក្រុមហើយខ្ញុំបលេចគ្រូដូចថាខានផ្ទះយូរតែនេះគឺថ្ងៃហ្នឹងខ្ញុំមានឱកាសផ្ទះហើយខ្ញុំសូមផ្សាយអំពីអ្វីដែលរយៈពេលប្រហែលដែលខ្ញុំរៀនបានការ run achiever ហ្នឹងគឺការមេរៀនមួយដែលខ្ញុំរៀនបានគឺការទទួលយកការពិតដូចថាការទទួលយកការពិតដូចថាខ្ញុំមុនគឺខ្លាចដូចថារបៀបថាអត់ហ៊ានប្រឈមមុខឯងដូចឥឡូវបងប្អូននៅគាត់ផ្ទះនៅនឹងដែរដូចថាអត់ហ៊ានប្រឈមមុខនៅអ្វីដែលកើតឡើងដូចថាធីមដែលត្រូវដូចថាដូចខ្លាចហ្មងដូចថាឲ្យតែឃើញមីសេចឃើញមីសេចធីមគាត់ឆាតចូលមកដឹងដូចថាភពក្នុងខ្លួនហ្នឹងដូចថាដឹងធ្វើមិនអញ្ចឹងណាប៉ុន្តែចំណុចហ្នឹងដែលខ្ញុំរៀនបានខ្ញុំព្រមទទួលយកហើយខ្ញុំរកដំណោះស្រាយដល់ពេលអញ្ចឹងទៅគឺខ្ញុំ
បានមួយកម្រិតទៀតគឺខ្ញុំលែងភ័យខ្លាចនៅចំណុចហ្នឹងហើយគឺខ្ញុំអាចដោះស្រាយជាមួយគាត់បានហើយក៏ខ្ញុំអរគុណធីមដែលគាត់ចូលមកជាមួយខ្ញុំហ្នឹងឲ្យខ្ញុំរៀនបាននៅអ្វីដែលខ្ញុំអត់ដែលឆ្លងកាត់គឺនៅក្នុង AG ខ្ញុំមានមោទនភាពមែនហើយខ្ញុំជឿជាក់ថាខ្ញុំអាចដើរទៅកន្លែងM2B បានហើយគឺមានតែ AG ដែលផ្ដល់ឲ្យខ្ញុំបានច្រើនចំណុចហើយនៅទីនេះគឺឲ្យខ្ញុំឃើញអ្វីដែលថ្មីអញ្ចឹងណាគឺខុសពីកន្លែងដទៃហើយគឺខុសពីមុនធ្វើខ្ញុំហ្នឹងមើលឃើញពីខ្លួនឯងមិនខ្មិចហើយមើលឃើញពីអ្នកដទៃនៅខាងជុំវិញខ្លួនហ្នឹងមិនគឺថាមើលទៅគឺរកអ្វីដែលកណនីអត់ត្រូវអញ្ចឹងហ្នឹងហើយបងប៉ុន្តែខ្ញុំផ្ទះច្រើនណាតែខ្ញុំសុំប៉ុណ្ណឹងអរគុណណាបងអូខេអរគុណសុភីនឹងថ្ងៃបន្តទៀតគឺបងជំហន់ចាជម្រាបសួរបងជម្រាបសួរបានធូស្រី AGM ស្រីធួន AGM ទៅវិញចាអរគុណបងដែលឲ្យខ្ញុំ share ចាថ្ងៃនេះខ្ញុំមក share ដើម្បីបង AGM ចាមិនអ៊ីនធឺណិតខ្ញុំយឺតទេបងចាជម្រាបសួរចាបងលឺខ្ញុំទេបងចាលឺបងលឺចាអ៊ីនធឺណិត slow ចាថ្ងៃនេះដែរខ្ញុំដើម្បីប្រែស្រួលខ្លួនឯងដែរដោយសារតែមួយរយៈហ្នឹងរៀននិយាយទៅអត្តចរិតនៃការរៀនសូត្រគឺខ្ញុំរៀនរហូតប៉ុន្តែគាត់ថារៀនហើយអត់ចេះចែកចម្លែកអាហ្នឹងមួយដែលយើងរៀនតុកចឹងទៅធ្វើឲ្យខ្ញុំហ្នឹងវាណែនខួរក្បាលអត់បានទៅបញ្ចេញទៅចែកចម្លែកអញ្ចឹងខ្ញុំចាប់ដើមរៀនទៅចាប់ដើមទៅចែកចម្លែកដើម្បីបំបត្តិភាពភ័យខ្លាចព្រោះអីខ្ញុំចង់និយាយថាពេលដែលខ្ញុំបានទៅចែកចម្លែកគេគឺធ្វើឲ្យខ្ញុំហ្នឹងបាត់ភាពភ័យខ្លាចដូចជាវាថាបើយើងអត់ទៅចែកចម្លែកគេអញ្ចឹងវាថាយើងអត់ទៅបានទៅចែកជួបមនុស្សអញ្ចឹងវាធ្វើឲ្យកោសការខ្ញុំហ្នឹងពេលឃើញមនុស្សគឺវាតែភ័យអញ្ចឹងខ្ញុំដើម្បីប្រែស្រួលខ្លួនឯងដែរហើយខ្ញុំបានពេលដែលខ្ញុំបានចេញទៅចែកចម្លែកគេគឺបានជួយបានជួយមនុស្សដូចយ៉ាងថ្ងៃនេះអញ្ចឹងខ្ញុំបានចេញទៅក្រៅចាខ្ញុំបានចេញទៅក្រៅអញ្ចឹងទៅខ្ញុំជួបអ៊ីម្នាក់ដែលគាត់មានកូនគាត់ហ្នឹងគឺគាត់ឈឺតាំងពីតូចមកគឺងាកទៅពេទ្យអញ្ចឹងណាចាដល់ថ្នាក់ពេទ្យគាត់ថារកជំងឺគាត់អត់ឃើញទេចាហើយខ្ញុំក៏បានប្រាប់ពីម្សៅអង្គផាមេតាទោះបីវាថាគាត់អត់ទាន់បើកចិត្តស្ដាប់មែនព្រោះគាត់ថាផលិតផលគាត់ប្រើច្រើនមកថ្នាំពេទ្យក៏គាត់ប្រើច្រើនមកដែរដល់ថ្នាក់ពេទ្យរកជំងឺគាត់អត់ឃើញអញ្ចឹងណាប៉ុន្តែខ្ញុំបានចែកម្លែកគាត់ហើយចាហើយមួយទៀតខ្ញុំបានដូចតែចែកម្លែកបងប្រុសម្នាក់គាត់និយាយពីរឿងផលិតផលអាផាមេតានគឺអស្ចារ្យមែនតើចាគឺជួយបានបងប្រុសម្នាក់គាត់កើតជំងឺទឹកនោមប្រៃគាត់ទៅពេទ្យប្រហែលជា 2-3 ថ្ងៃប៉ុន្តែការបត់ជើងទូចរបស់គាត់ហ្នឹងគឺអត់ទៅចាញ់ទេចាហើយគាត់ឈឺរយៈពេលប្រហែលខ្ញុំបានសួរគាត់ច្បាស់លាស់ដោយសារតែគាត់ទៅពេទ្យប្រហែលថ្ងៃហ្នឹងដោយតែវាគាត់ហើមគាត់ទម្ងន់គាត់ធម្មតាខ្ទង់50 គីឡូប៉ុន្តែគាត់ឈឺទឹកនោមប្រៃហ្នឹងដល់ថ្នាក់គាត់ឡើងដល់50 គីឡូគាត់ហើមរហូតដល់60 គីឡូអញ្ចឹងប៉ុន្តែអស្ចារ្យមែនតើខ្ញុំឲ្យគាត់ញ៉ាំម្សៅអង្គបានតែខ្ទង់ 2 ប្រអប់ទេខ្ទង់ 2 ប្រអប់ហ្នឹងគឺគាត់ចាប់ដើមអត់ទាន់ធូរស្រួលបួលហ្នឹងគាត់សុំពេទ្យចេញហ្មងដោយសារតែគាត់នៅព្យាបាលនៅពេទ្យហ្នឹងក៏ច្រើនដែរអញ្ចឹងណាគាត់សុំពេទ្យចេញដល់ពេលគាត់ចាប់ដើមញ៉ាំពេលល្ងាចមកកញ្ចប់ទៀតគាត់ថាគាត់មីសេប្រាប់ខ្ញុំថាចាយអើយបើបានម្សៅអង្គចាយហ្នឹងគឺអស្ចារ្យមែនតើគាត់ញ៉ាំបានតែរយៈពេល13កញ្ចប់សោះចាប់ដើមនោមធូរឥឡូវហ្នឹងចាប់ដើមស្រកហើយហ្នឹងណាគិតតែថ្ងៃទី2ហើយសុខភាពគាត់គឺកាន់តែល្អប្រសើរមែនតើអញ្ចឹងណាហើយខ្ញុំចង់ទៅជួបគាត់ដែរគាត់ថាចាំពេលអស់មកប្រអប់សិនចាំទៅជួបគ្នាហើយគាត់បានទៅហើយខ្ញុំប្រាប់ថាឲ្យញ៉ាំហើយបើថាធូរហើយជួយចែកម្លែកប្រាប់អ្នកជំងឺដូចគាត់អញ្ចឹងណាហើយគាត់ក៏បានតចែកម្លែកបន្តដែរគាត់ថាមានអ្នកចង់តែអញ្ចឹងព្រោះគាត់បានញ៉ាំទៅធូរអញ្ចឹងណាចាអញ្ចឹងខ្ញុំគិតទៅបើសិនជាខ្ញុំអត់បានទៅចែកម្លែកគាត់ទេគឺគាត់អត់ដឹងទៅមើលព្យាបាលណាទេចាអញ្ចឹងថ្ងៃហ្នឹងខ្ញុំសូមចែកម្លែកប៉ុណ្ណឹងបងអរគុណ
ចាអូខេអរគុណបងហ្នឹងហើយអញ្ចឹងគឺជា testimony ដ៏អស្ចារ្យអំពីផលិតផលយើងមួយទៀតចាអរគុណច្រើនបងជំហានអញ្ចឹងបន្តទៀតគឺសុភ័ក្រ V សុភ័ក្រ ចា 1 2 3 FFG M2B M2B 3 2 1 FFG M2B ហ្នឹងហើយអរគុណបងអរគុណជំរាបសួរបងប្អូនស្រីក្នុង Zoom ទាំងអស់គ្នាក្នុងសហគមន៍ហ្នឹងហើយថ្ងៃនេះខ្ញុំមកចែករំលែកអំពីការផ្លាស់ប្ដូរផ្នត់គំនិតដែរអញ្ចឹងអត្តចរិតហ្នឹងហើយអញ្ចឹងខ្ញុំមើលឃើញថាការផ្លាស់ប្ដូរក្នុងខ្ញុំមួយរយៈនេះខុសគ្នាឆ្ងាយដែរពីអំពីការងើប morning ព្រលឹមឡើងសម្រាប់ខ្លួនឯងអញ្ចឹងពេលខ្លះអត់បានងើបព្រលឹមឡើងមានអារម្មណ៍ថាខ្លួនឯងខុសឆ្គងឥឡូវខ្ញុំអាចដាក់ម៉ោងរោខ្ញុំអាចងានរៀនងើបដោយការផ្លាស់ប្ដូរទម្លាប់ខ្លួនឯងការពីពឹក ISO អាចទៀងពេលរហូតម៉ោង 4 រហូតដល់ពេលទទួលស្គាល់ដល់ពេលចប់ ISO ហើយជាអាចលេងកម្មវិធីធ្វើឲ្យខ្ញុំមានអត្តចរិតមួយអាចខុសពីមុនអញ្ចឹងខ្ញុំត្រូវរៀនទៅផ្លាស់ប្ដូរទម្លាប់ខ្លួនឯងវិញអាចងើបពេលព្រឹកសម្រាប់ខ្លួនឯងហ្នឹងហើយអញ្ចឹងខ្ញុំមើលឃើញថាមេរៀនដែលខ្ញុំអាចរៀនពីសម្រាប់រយៈពេលមួយរយៈនេះអាចខ្ញុំផ្លាស់ប្ដូរច្រើនទី1ទី2ខ្ញុំបានស្ដាប់ឌីសប៉ដែលគាត់ចែកចម្លែកខ្ញុំមើលឃើញថាគាត់ជាមនុស្សម្នាក់អស្ចារ្យហើយមានមោទនភាពសូម្បីតែកាយវិការរបស់គាត់និយាយកាយវិការរបស់គាត់ចែកចម្លែកទៅដែលគាត់កំពុងរៀនឌីសទី1ហ្នឹងខ្ញុំមើលឃើញថា energy គាត់មានអារម្មណ៍ថាទោះបីខ្ញុំអត់ចេះអត់តន់ចេះអង់គ្លេសមែនតែខ្ញុំមើលទៅកាយវិការដែលគាត់និយាយមកដូចគាត់មានកម្លាំងមាន energy គាត់ខ្លាំងធម៌ពលរបស់គាត់ខ្ញុំមានមោទនភាពហើយខ្ញុំមើលឃើញទៅថាទោះបីណាក៏ខ្ញុំរំភើបជំនួសគាត់ដែរនៅសម្រាប់ខ្ញុំដែលខ្ញុំអាចរៀនបានទាំងទម្លាប់ងើបលំឡើងហើយទាំងការអានសៀវភៅហ្នឹងហើយអញ្ចឹងចំណុចទី2ខ្ញុំសូមចែករំលែកអំពីISO ដែលបងអូនថ្លៃខ្ញុំខុសពីបងជំហានអញ្ចឹងបងអូនថ្លៃខ្ញុំគាត់មានបញ្ហាទាំងនោះប្រាយដែរគាត់ហើមនឹងលឹបហើយគាត់បត់ជើងអត់ចេញដែររយៈពេល3-4ថ្ងៃបត់ជើងតូចផងបត់ជើងធំគាត់ចេញដែរខ្ញុំបានចែករំលែក ISO ឲ្យគាត់ប្រើប្រាស់គាត់ញ៉ាំបាន4ថ្ងៃធ្វើឲ្យគាត់បត់ជើងតូចវិញធម្មតាហើយការបត់ជើងធំគាត់ក៏ធម្មតាវិញហើយជើងគាត់ក៏ស្រក់អស់អាការហើមនឹងដែរអញ្ចឹងខ្ញុំមើលឃើញថាអស្ចារ្យផលិតផលទី1ហើយដូចថាគាត់ថាចៅឥឡូវខ្ញុំបានប្រើទៅធូរខ្ញុំលែងអង្គុយតឹងពោះខ្ញុំលែងហើមជើងមុនការមិនទាន់ប្រើខ្ញុំជើងខ្ញុំហើមនឹងលុបហើយអង្គុយកើតឈរគាត់កើតដែរធ្វើឲ្យគាត់ធ្វើទុកច្អល់អញ្ចឹងខ្ញុំមើលឃើញថាមិនថាទាំងកសម្រូបទាំង ISO ដែលគាត់ទទួលបានផលច្រើននឹងឲ្យបងអញ្ចឹងខ្ញុំអរគុណនៅក្នុងការប្រើប្រាស់ផលិតផលដែលខ្ញុំគោជាមនុស្សម្នាក់ដែលធ្លាប់ឈឺខ្ញុំបានប្រើប្រាស់មួយរយៈមកធ្វើឲ្យសុខភាពខ្ញុំល្អមកវិញដែរអញ្ចឹងបងហ្នឹងហើយការចែករំលែករបស់ខ្ញុំមានប៉ុណ្ណឹងបងអរគុណអូខេសុភ័ក្រអរគុណច្រើនអូនអញ្ចឹងដោយសារពេលវេលាណាបើបានសរុបទេអញ្ចឹងបន្តទៀតយ៉ាប៉ុន្តែគឺអរគុណសម្រាប់ការចែករំលែក positive ទាំងអស់អរគុណអញ្ចឹងបន្តទៀតគឺការីវ៉ាន់ឡូវបងលើអីបង 1 2 3 H M2B 3 2 1 M2B បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាអញ្ចឹងដោយសារពេលវេលាខ្ញុំសូមខ្លីៗខ្ញុំសូមបកទៅពីដើមតិចដែលបងប្រុសសុកមេងគាត់បាន share ពីការអានសៀវភៅអញ្ចឹងដល់ពេលហ្នឹងខ្ញុំចាប់ផ្ដើមនឹកឃើញខ្លួនឯងហើយក៏ខ្ញុំលើកដៃ share ដែរទៅហើយខ្ញុំនិយាយពីប្រវត្តិរបស់ខ្ញុំខ្លួនឯងហ្នឹងគឺពីដំបូងឡើយដែលខ្ញុំអត់ទាន់ស្គាល់ FFG ហ្នឹងខ្ញុំគឺជាមនុស្សម្នាក់ដែលចូលចិត្តដើរលេងសប្បាយផឹកស៊ីជាមួយមិត្តភ័ក្តិអីចឹងជាពិសេសគឺល្ងាចឡើងពេលចេញពីធ្វើការគឺណាត់គ្នាទៅហ្មងស្មានអីសួររៀងស្រឿងតិចហើយចឹងណាអញ្ចឹងអាហ្នឹងខ្លីៗពីមុនមកដល់ពេលចាប់ផ្ដើមចូលដល់ FFG ស្រាប់តែមានកម្មវិធីអានសៀវភៅមាន Welty Cell ស្អីណានៃផ្សេងដល់ពេលហើយពេលហ្នឹងមិត្តភ័ក្តិក៏ប្រទីបតុងទៅផឹកស៊ីទៀតដល់ពេលខ្លួនឯងចាប់ផ្ដើមតាំងចិត្តបន្តិចម្ដងអញ្ចឹងណាថានឹកឃើញថាបើសិនជានៅបន្តផឹកស៊ីទៀតវាអត់មានអនាគតអីដូចអត់ទៅមុខអញ្ចឹងក៏ចាប់ផ្ដើមតាំងចិត្តងាកមក FFG ម្ដងតិចហើយចាប់ផ្ដើម
ទិញសភៅទិញអីអានអញ្ចឹងទៅហើយអានសភៅក៏មិនដឹងថាអានមិនទៀតព្រោះអីធ្លាប់តែដៃធ្លាប់តែកាន់កៅស្រាកៅអីចូលដល់ពេលមកកាន់សភៅអានដូចរបៀបដូចចេះតែអានឲ្យតែចប់ទៅហើយក៏ថ្ងៃណាខ្លះក៏មកពីផឹកមកពីអីអញ្ចឹងទៅយប់ហើយឆ្លៀតអានបន្តិចទៅអានលក់អត់ដឹងខ្លួនទៀតអញ្ចឹងដល់ពេលហើយខ្ញុំនឹកឃើញថាអូទោះបីមិនក៏ដោយក៏ FFG ល្អដែលអាចជួយឲ្យខ្ញុំហ្នឹងវាអាចផ្លាស់ប្ដូរពីការទៅជួបជុំផឹកស៊ីមកអានសភៅអានអីចូលចិត្តអានសភៅវិញអញ្ចឹងណាដែលខ្ញុំតាំងពីដើមមកមិនដែលបានអានសភៅណាចប់មួយក្បាលទេឥឡូវបានចប់ហើយប៉ុន្តែគ្រាន់ថានៅអត់ទាន់យល់អញ្ចឹងចំណុចហ្នឹងគឺល្អមែនតើព្រោះអីខ្ញុំនៅតែបន្តអានដើម្បីព្យាយាមឲ្យយល់កាន់តែច្រើនបន្ថែមទៀតអញ្ចឹងខ្ញុំសូមខ្លីៗប៉ុណ្ណឹងបងអរគុណច្រើនចាអរគុណគិរីវ៉ាន់ហ្នឹងហើយយើងប្រហែលជាបានតែម្នាក់ទៀតទេណាដោយសារតែពេលវេលាយើងអស់ហើយយើងចង់រៀនពី leader របស់យើងហើយជឿថាបងប្អូនទាំងអស់នេះចង់រៀនដូចគ្នាខ្ញុំក៏ចង់រៀនដូចគ្នាដែរយើងចង់ខ្លាយទៅជា M2B ដូចគាត់អូខេអញ្ចឹងសម្រាប់អ្នកដែលអត់បាន share អ្នកទាំងអស់គ្នាទុកអូខេគាត់អ្វីដែលអ្នកចង់ share អាទិត្យក្រោយជាមួយ leader រៀងៗខ្លួនអញ្ចឹងម្នាក់ទៀតចុងក្រោយគឺច័ន្ទតារាចាអរគុណច្រើនបងជាសួរ leader all leader ហើយ 1 2 3 AG M2B 3 2 1 AG M2B ចាបងថ្ងៃហ្នឹងខ្ញុំសូមចែកម្លែកតាមមួយចំណុចទេគឺដោយសារតាអាទិត្យនេះខ្ញុំរៀនបានគឺតាក់ទងជាមួយនឹងការផ្ដល់ឲ្យដោយឥតលក្ខខណ្ឌអញ្ចឹងសម្រាប់អាទិត្យនេះខ្ញុំមើលឃើញថាដោយសារតាគ្រួសារពូខ្ញុំគាត់មានបញ្ហាខ្វះឈាមអញ្ចឹងនៅពេលដែលពេទ្យសួរត្រូវការឈាមហ្នឹងគឺកូនគាត់បែរជាអត់ហ៊ានក្នុងការផ្ដល់ឈាមឲ្យពុកគាត់អញ្ចឹងណាគឺគាត់បារម្ភខ្លួនគាត់ថាគាត់ខ្លាចគាត់ខ្សោយគាត់អីអញ្ចឹងនៅក្នុងហ្នឹងគឺខ្ញុំបានប្រាប់គាត់ថាអីខ្ញុំផ្ដល់ឲ្យគាត់អញ្ចឹងណាខ្ញុំផ្ដល់ឲ្យគាត់ហើយនៅពេលដែលខ្ញុំផ្ដល់ឲ្យហ្នឹងគ្រួសារគាត់ដូចភ្ញាក់ផ្អើលជាមួយនឹងការផ្ដល់ឈាមហ្នឹងខ្ញុំអត់ដឹងថាមិនដែរបន្ទាប់ពីខ្ញុំផ្ដល់ឈាមហើយខ្ញុំក៏មកសួរគាត់ថាហេតុអីបាននាំគ្នាអត់ហ៊ានផ្ដល់ឈាមអញ្ចឹងបែរជាគ្រួសារគាត់ថាអត់ទេខ្លាចប្តីគាត់ខ្សោយអីចឹងណាអញ្ចឹងខ្ញុំក៏បញ្យល់គាត់ទៅវិញថាការផ្ដល់ឈាមមិនមែនគេចេះតែបូមឈាមយើងទេគឺគេពិនិត្យមើលតាក់ទងមួយសុខភាពយើងហើយការបូមឈាមនេះគឺវាល្អសម្រាប់សុខភាពយើងឯងព្រោះបើសិនជាយើងទុកឈាមយើងនៅក្នុងនោះវាគង់តែងាប់កោសិកាចាស់យើងទៅឯងចឹងណាអញ្ចឹងនៅពេលដែលខ្ញុំប្រាប់គាត់ទៅគាត់ចាប់ផ្ដើមយល់ហើយគាត់ពិតជារំភើបហើយគាត់ខ្ញុំមើលគ្រួសារគាត់ភ្ញាក់ផ្អើលជាមួយនឹងការបរិច្ចាគឈាមមួយហ្នឹងណាហើយខ្ញុំបានចែករំលែកជាមួយផលិតផលឲ្យគាត់ហើយគ្រួសារគាត់ដោយសារគាត់បដោតទៅលើពេទ្យរៀងខ្លាំងអញ្ចឹងខ្ញុំបានប្រាប់គាត់ត្រួសនៅចំណុចសំខាន់អញ្ចឹងខ្ញុំឃើញមីងខ្ញុំគាត់ចាប់ផ្ដើមយល់ហើយខ្ញុំសប្បាយចិត្តនៅពេលដែលគាត់ចាប់ផ្ដើមយល់ហើយគាត់ថានៅពេលដែលគាត់ត្រឡប់ទៅពីពេទ្យវិញហើយគាត់នឹងចាប់ផ្ដើមមើលថាគាត់នឹងត្រូវញ៉ាំអីគេខ្លះអញ្ចឹងណាហ្នឹងហើយបងថ្ងៃនេះខ្ញុំសូមចែកម្លែកប៉ុណ្ណឹងអរគុណច្រើនបងអូខេតារាហ្នឹងហើយអរគុណនឹងអញ្ចឹងមិនថាមានបើសិនជាយើងថាមានអ្នកដឹងច្រើនក៏ដូចជាមិនសូវមានអញ្ចឹងណាហ្នឹងហើយពីមុនពេលដែលយើងចាប់ដើមកម្មវិធីបរិច្ចាគឈាមទាំងខ្ញុំទាំងគ្នាយើងមួយចំនួនធំក៏អត់ដឹងដែរលើកលែងទៅលោកគ្រូពេទ្យអញ្ចឹងណាយើងចេះតែគិតថាអញ្ចេះអញ្ចោះអីប៉ុន្តែក៏ពិតមួយក្នុងចំណោមហ្នឹងអាហ្នឹងគេហៅថារៀងអាត្មានិយមបន្តិចណាគេនិយាយថា benefit ផលប្រយោជន៍ដែលយើងទៅបូមឈាមគឺមួយចំណេញបានផលិតសុខភាពហ្នឹងហើយយ៉ាអញ្ចឹងដល់យើងដឹងហ្មងថាយើងមិនអញ្ចឹងណាយើងស្ទើយើងខ្វះយើងគ្រប់យើងអីអញ្ចឹងទៅហើយអ្នកលើកទី1គេមានព័ត៌មានលក្ខការមួយចំនួនពីរោគសញ្ញាផ្សេងៗដែលគេរកឃើញនៅក្នុងឈាមយើងទៀតអញ្ចឹងវាចំណេញដែរប៉ុន្តែដល់ពេលបើយើងនិយាយអំពីការធ្វើបុណ្យវាអត់មានលក្ខខណ្ឌទេចាយើងអត់មានលក្ខខណ្ឌទេយើងមានថាសម័យថាបូមឈាមថ្ងៃនេះទៅ3ឆ្នាំក្រោយគ្រូសាស្ត្រខ្ញុំមានរឿងអីវិញមានគេបូមឈាមជួយវិញអីចឹងណាតែច្រឡំគិតអញ្ចឹងអីហ្នឹងហើយអ្នកខ្លះក៏ទៅអន់ចិត្តថាជំនាន់គេត្រូវការឈាមខ្ញុំទៅបូមឲ្យវប់ឲ្យដល់ពេលឥឡូវខ្ញុំត្រូវការវិញអត់មានអ្នកណាឲ្យសោះលក្ខណៈអញ្ចឹងហ្នឹងហើយកុំលក្ខណៈធ្វើបុណ្យបែបហ្នឹងពួកយើងគឺយើងរៀនបើយើងប្រើពាក្យបែបខាងផ្លូវធម៌គេថាអូខេធ្វើចិត្តឲ្យជ្រះថ្លាអញ្ចឹងណាប៉ុន្តែចេះច្រឡំថាអត់ជ្រះពួកដូចអ្នកខ្លះដូចជំនាន់មុនណាខ្ញុំមិនគិតថាវាកើតឡើងនៅសម័យហ្នឹងណា
chọn đại si ca cái này hả chọn đại si ca cái này nhầm khơi cha cha cho nó môn chẳng hạn quật cận chi cho nó đầy hay được cái hai vánh quật mờ ở cho nó môn bị chọn đại dừng mà nó lấy cho năm đi lui để la lang thay mày cái xây na này có vô một cái ấy sắp chẳng thay mọi việc lợi đọc ria chẳng tay thay mọi việc làm pay ria là chẳng tay mà tầm hơn món á bây lưng vậy chẳng con nhông mình cho nó cái thằng cái thời trăng mà cái thời trăng mà thằng tê cái thời trăng nghề chẳng nhông make sure thay trình bị nhông tới cửa mẹ từ lọt bột đỏ chẳng tê ok cứ dân đừng chập đám thôi trình bị bẹ đồ cái chập bài thằng cái ao nhông đắp nhông ao cái đắp cái ao nhông phây những cái là hồi đó mình này ha cái ao bon muối những ao bon tê muối cái ao cặm muối những cặm tê muối hai đây bằng đó thằng nắng nó cả bằng điện bẹp nắng chẳng vì không xã có ai chỉ từ lục bẩm bạch ca cực bẹp nắng ok bằng bộ nào kia năng ngày adminត្រូវតែបូកដកគ្នាបែបហ្នឹងឯងពីព្រោះប៉ុនហើយនឹងបាបអាចបូកដកគ្នាបានទេគុណហើយនឹងតោក៏អាចបូកដកគ្នាបានដែរអូខេអញ្ចឹងពេលវេលាដែលយើងរងចាំហើយខ្ញុំសុំតោដែរគ្នាយើង3នាក់ទៀតដែលអត់បាន share ដោយសារតែពេលវេលាយើងចង់រៀនពី leader ដ៏អស្ចារ្យរបស់យើងហើយគាត់បានចូលមកជាមួយពួកយើងគាត់ស្ដាប់ការចែករំលែកទាំងអស់អូខេហើយគាត់បានត្រៀមខ្លួនចែករំលែកពីបទពិសោធន៍របស់គាត់ពីអ្វីដែលគាត់បានធ្វើអូខេដំណើរជីវិតរបស់គាត់ជាមួយនឹងសហគមន៍ FFG ហើយការមើលឃើញរបស់គាត់អញ្ចឹងបានជាគាត់គឺជា M2B អញ្ចឹងយើងរៀនថាតើអ្នកដែលជាមហាសេដ្ឋីហ្នឹងការគិតមិនអូខេបងប្អូនទាំងគ្នាពីព្រោះយើងពិតជាត្រូវការផ្លាស់ប្ដូរការគិតបែបហ្នឹងយើងត្រូវការដឹងថាពួកគាត់ធ្វើអីហ្នឹងហើយអញ្ចឹងដូចជីក៏តែនិយាយអញ្ចឹងថ្ងៃមុនយើងមាន achiever meeting អ្វីដែលជីគាត់ share អ្វីដែលជីមីគាត់ share គឺចំដឺតែម្ដងអញ្ចឹងណាហ្នឹងហើយកន្លែងមួយដែលគាត់និយាយគឺខ្ញុំចាប់អារម្មណ៍គឺតកតងទៅនឹងការបើកឡានសូម្បីតែយើងបើកឡានពីកន្លែងមួយទៅកន្លែងមួយគឺយើង focus យ៉ាងហ្នឹងដើម្បីទៅដល់គោលដៅចុះគោលដៅជីវិតរបស់យើងនៅកន្លែងណាអញ្ចឹងណាហេតុអីបានយើងអាចមានពេល lose focus សម័យមកបើសិនតែយើងបើកឡានហើយយើងអត់បានមើលផ្លូវទៅមុខយើងច្រឡំបិទភ្នែកអីចឹងមានអីកើតឡើងមកតាមផ្លូវចុះដល់ទៅពេលអាផ្លូវជីវិតនេះហេតុអីក៏មានពេលជាច្រើនដែលយើងភ្លេចខ្លួនអញ្ចឹងសម័យមកបើសិនជាផ្លូវជីវិតដូចផ្លូវនៅលើថ្នល់បើកឡានអញ្ចឹងមានអីកើតឡើងយើងមិនដឹងជាអាម៉េចអាម៉ាទេអញ្ចឹងណាបែបហ្នឹងតែដល់ពេលផ្លូវជីវិតវាវែងពេកវាអត់មែន1ម៉ោង2ម៉ោង1គីឡូ2គីឡូ100គីឡូ200គីឡូដូចផ្លូវឡានអញ្ចឹងយើងចាគិតថាអត់អីប៉ុន្តែការពិតខ្ញុំជឿថា along the way នៅពេលដែលយើង lose focus គឺវាជួបហេតុការណ៍ដូចដែលយើងបើកឡានបើកម៉ូតូលើផ្លូវដែលយើងអត់ focus អញ្ចឹងខ្ញុំជឿថាអញ្ចឹងចាំបានយើងរកឃើញខ្លួនឯងយើងដឹងខ្លួនឯងពេញបេះដូងថានៅពេលដែលយើង lose focus នៅពេលដែលយើងបែកអារម្មណ៍នៅពេលដែលយើងផ្ដោតទៅលើអីផ្សេងគឺយើងឃើញថាអាផ្លូវហ្នឹងគឺវាទៅកង្កែដូចយើងជិះធ្លាក់កឡុកអញ្ចឹងអូខេហ្នឹងហើយអញ្ចឹងកុំឲ្យខាតពេលយូរយើងនឹងស្ដាប់ពី wisdom ដ៏អស្ចារ្យរបស់ M2B វ័យក្មេងជាងគេនៅក្នុងសហគមន៍ FFG ហើយគឺជាអ្នកដែលបានបញ្ជាក់ថា business របស់យើងគឺ work globally ហើយសម្រាប់អ្នកដែលមានក្តីសុបិនធំចង់មាន business លំដាប់សកល yes អ្នកទាំងអស់គ្នាគឺមកត្រូវកន្លែងហើយអ្នកទាំងអស់គ្នាកំពុងតែត្រៀមខ្លួនស្ដាប់អូខេឥឡូវនេះត្រៀមបិចត្រៀមសភៅត្រៀមកត់ត្រៀមអនុវត្តអញ្ចឹងកុំឲ្យខាតពេលយូរខ្ញុំនឹងអញ្ជើញ leader ដ៏អស្ចារ្យរបស់យើង Grand Achiever Star and FFG M2B Mr. Ho Chi Minh Rip xô sọc bài thế sọc bài sọc bài sao đi khắp Rip xô sọc bài Arun Susadai Arun Susadai Chi Minh Rip xô sọc bài สบายดีไหมครับ บายดีจริงๆมากครับดีจ้าขอบคุณมากครับ ขอบคุณมากครับ Anyway can we give every one of you here a round of applause yeah for being here in this wonderful time I heard a lot of your sharing and I learned something too and of course we are here to learn together actually it's not like I learn from you or you learn from me but we learn together yeah and from your sharing I want to just continue or maybe further explain this word challenge yeah like some of you were sharing just now you're talking about face the challenge growing yeah so
last few days ago, this show or maybe some other event, I talk about the ball, I talk about challenge, I talk about experiencing the worst of life. Yeah. So I just want to share this my feeling about challenge in the sense of like what is challenge mean for us actually? Like why are we feeling that this issue is a challenge? Have you thought about this in your life, in your school, in your work, in your relationship with your parents, with your spouse, your husband and wife, with your children, handling money, in this business, doing prospecting, trusting your downline or your upline? Okay, and I can say many situation. Okay, my point to share is why are we feeling that it is a challenge in certain situation? Have you ever thought about it? Example, yeah, example. We talk about in this business. Some of you very commonly you say, my challenge is I don't know how to do closing. Some of you say my challenge is I don't know how to invite people to the meeting. Some of you, your challenge is you don't know how to save money. Some of you, your challenge is you don't know how to talk to your downline, maybe. Some of you, your challenge is you don't know how to talk to your upline. What is can we have a, can you all unmute maybe? Yeah, don't need to worry, but or maybe you hands up. What is the common challenge, like you face your challenge of this business? Can I just hear a few words from you or not? What is your challenge? If you don't want to say, you can just type the message. Can we interact a little bit before I go into the main course? This is like appetizer. Yeah? Do you understand my question? Who is translating? Yeah? Anybody translating? Yeah, I have translation to me. Yeah. Do you understand my question? Yeah. Anybody, you want to share your challenge? Like you always feel that this is my challenge. My challenge is this. My challenge is this. Anybody want to share something? Quick one. Don't need to explain too much. Just what is your challenge? Anybody want to share, or you can type out your challenge in the chat. Yeah. Anybody want to raise your hand? I want to share. My challenge is distraction. What distraction? Distraction from what? Distraction from what I want in my life. Like okay, very good. Distraction from your dream. Okay. Anybody else? Nobody have challenge? Everybody perfect already. I think this Welty Cell only for me and Terry, only 2 person. Because me. Huh? Me. Yeah. I think my challenge after I change new house to a new house. So during I go during have a new Welty Cell a new FFG event, I cannot focus on what my plan to learning more about the event, about Welty Cell something. I mean that some like family distraction, neighbor distraction, everything. Different okay. the open. Yes. Thank you. Family distraction, yeah? Yeah, Dr. Sarin, my challenge is myself. I know, but to say myself is very big, like in very directly, like, yeah, if you say like my challenge is over my family, like family communication, yeah, okay. My challenge is the fear to talk to prospect. Challenge is to test to go to next level. You know, what is the next level are you talking about? You know, what exactly is the challenge you are facing?
You know, I think some of your challenge, if I tell you now, your challenge is you don't know your challenge, which is very serious. You know, your challenge is you don't know your challenge. You know, the scary thing is you don't know what you don't know. That is the worst. That is the worst challenge, I think. If you are here and you know you don't even know your challenge. For example, me. If I say when I was young, okay, I share with you how I overcome my challenge. Example, Yuliani say that maybe she want to say I'm too young, you know, something like that. The way I talk, the way I do is not mature enough. Oh, so I know, you see, my challenge is I am not mature enough, my mindset. Because you say the challenge is my mindset. It's a big word. What is the problem with your mindset? There are many problems. So I must learn. So because I accept and I know my challenge is my mindset, I'm not matured enough. I am not thinking like a old enough person. Yeah. So knowing my challenge is very important. When I met Paongi, okay, I have my sports car. I think myself is great. I drive a sport car. So what is my challenge? My challenge is ego. Okay. What about ego is I like to show off to people. I care about other people feeling about me. Like I need to drive a big car because I need people to know that I am successful. So that is my challenge. You understand my point? So my weakness, my strength, I think, if I share to you is I admit my challenge. I find out, I admit myself. And that is I think my strength, you know, my strength, the strong point of myself. I am not perfect. But because I can discover my challenge, I can admit my challenge, I face my challenge, then I can overcome my challenge. If you cannot even identify the challenge, then you cannot grow to overcome the challenge, right? Do you agree? Every one of you here? Am I talking to myself? Dạ chị mình. Yeah. Tê Sok Minh. Sok Minh, you want to share? Con chị Minh, nhóm trong xin câu này là bỏ nhóm cặp bất tiện tôn ốp xã kháng kéo nhóm ai chùm nè bàn bàn tay ở vây để ốp xã đại mình ai chùm nè cứ khuôn anh tại mà đòn anh ấy ở vây để nhóm bất chỉ chụp thống để ốp xã khuôn anh con chăn chị Minh. What about you? You know, like I share, our problem is myself. What is the problem with myself? My problem is my mindset. What is the problem with the mindset? You know, the mindset is a big word. You know, like what is the mindset issue? You know, what is the problem with me? You know, if you say you, something wrong with your eye, your nose, your ears, your hand, your leg, you know, you is a very big thing. So my mindset is a very big thing. What is the wrong with mindset? Mindset about money, mindset about saving, mindset about laziness, mindset about you know, some men they sexually they always like to have new girlfriend. That is also mindset, right? Some people like to gamble, some people like to like you say, mix with the wrong friend. Mindset is a big word. Mindset is like everything in the world is mindset. What is the mindset issue? The very direct issue that you must understand. Any more sharing?
Any more sharing? Yes, Nasim. Yeah, hello. Oh, I cannot hear you, or you cannot hear me. Okay. Nasim, you have to, I think, reconnect your internet. Cannot hear you. Said that during when I call the prospect, the challenge for me that Yeah. Anybody? He's out. Anybody else? Jimmy. Yeah. My biggest challenge is poker and keep consistency. Okay. Anybody else? Nobody about you. Anybody else have challenge? 100 over of you, only 2% have challenge, 3% have challenge. Eye contact. I don't understand. Align. hello, Jimmy. Can you hear me? Yeah. Okay. Actually, for my mindset that when I call the prospect or something, that means that happened to me in my mind that I'm not M2B yet. How can I invite other prospect to be a millionaire? That means I cannot what can I say? Break that mindset, because I just say I'm not arrived there. How can I tell them that it is M2B club, to show them, to prove like that, Jimmy? Thank you. Okay. Yeah. Maybe this is a very, very interesting question. Not only you face it, I believe many people in this room, including myself, I can say I face it. Okay. I mean, we all face it. I believe even Bong Terry here, she faced it. Yeah, at some point of time. But how fast we react to this self-talk, I say how fast we react to self-talk. Okay, because the way you say is like, the way you say, okay, you are not M2B, you cannot share. Okay, I am M2B, for example. But what if today I want to prospect Alibaba, Jack Ma? Can I talk to Jack Ma? No. I am just M2B. He is B to MB, you know, not billion, not M to B. He is a billionaire already. So how can I talk to a billion, multi-billionaire? Can I ask you this question? How can I prospect people who are not just already millionaire, but 500,000 to billionaire already? Can I talk to them? My question to you. My question to you is, are you the best of the best in the world today now? Are you the top of the 7.5 billion people now? I mean, how do you become the 7.5 billion people, the #1 man in the world? Elon Musk? There's only one Elon Musk. Number 2 is what? I don't know. Is it still Jeff Bezos, yeah? The founder of Amazon. Last year, Jeff Bezos was #1, right? So are you #1, #2, #3, #4, #5, #10 in the world? So if you're not the top 10 in the world, how can you talk to other people, right? Now, if this is the way we think, we don't even need to talk. We don't even need to do this business or any other business, because we are not even top 1 million in the world. We are not. So to answer your question, let's put it this way. Yeah, this is not about whether you're M2B or not.
It is not. Okay, number one, this issue is, and there's two issues. First is a self issue. Self in the sense of self-confident. Okay, you are not confident with yourself. Nothing to do with your M2B or not. If you are not self-confident, even your M2B, you will still continue to have self-talk. You understand my point? So some people say, oh, I'm not a achiever yet, I cannot. Okay, when they become achiever, they think they cannot. Even they become grand achiever, they think they cannot. You get the point? So the issue number one is self-confident issue. It is not the issue about whether we are M2B or not. Because even M2B have challenge, right? I just explained to you. So that is not an excuse. It is just a confident issue, number one. Number two, it is a knowledge issue. What I mean by the knowledge issue is the knowledge about this business. Okay, I always tell my prospect this. When I was not very successful yet, my friend sometimes ask me, my prospect ask me, Chimeng, how can you be so confident when you never achieve what you just say in the marketing plan? Meaning to say, my prospects asking me, you haven't make money. You never make money yet, not the big money. Why are you so sure this is a good business? Okay, this is called the understanding of the business. So first of all, I explained to my friend or my prospect. Number one is, I believe in the business before I join the business, not because I already achieved the business, right? Achieving is the process, or is the after process. Believing is the first attempt. Now, if I don't even believe, how can I start the business? The second question is, when I believe, I have not achieved. Because if I have achieved, I don't need to believe, right? I don't need to believe because I already have. That day I saw a Facebook video. It's about a religion topic. Yeah. This person is a pastor actually. He asked nothing to do with God. He said he asked this question about, do you know you have 5 fingers or 10 fingers? The person said yes. And then the person asked again, do you believe you have 10 fingers? The person said, yes, I believe I have 10 fingers. So the next question he asked is, how can you believe something you know? I repeat again. Do you know you have 10 fingers? Or the person answered, yes, I know I have 10 fingers. And then the next question is, do you believe you have 10 fingers? The person say, yes, I believe I have 10 fingers. Okay, then the last question he asked is, how can you believe something you know already? So if you already are M2B, you don't need to believe anymore because you already have 1 million in your bank, right? That is not a belief anymore. You already know. You know, a lot of time we fail to see this. Is belief is before we achieve, right? Belief is before we know we already have it. That is called belief. After you achieve, you don't need to believe anymore, right? If you think about it, it makes some sense to this question, right? Because when we use the word believe, it is something that is not there yet. I believe in my dream, right? You see, if you already achieve your dream, you will not say the word I believe. I achieve my dream. You cannot say I believe my dream
when you already get your dream, right? You only can say, I believe in my dream. That's why I am here. But if you are already here, you cannot say, I keep believing in my dream, because the dream already achieved. So my point to you is, when your friend, your prospect question you is, they question your belief. But there is no right and wrong about the belief. Like you believe in God, you believe in Buddha, you believe in your husband, you believe in your wife. Belief is something that has not happened. Then we believe. If I say I believe I will be M2B, I believe that MLM is a good business, the belief is not, it's not like something I already achieved. Right? It is you believe the future. I mean, I'm explaining to you, if let's say, because today I cannot say, I cannot tell my prospect if I'm an M2B now. Like I cannot tell my friend that I think it's a good business. You understand my point? If I want to edify myself to my friend, it is a good business. I achieve it already. You know, I don't need to think, because I already achieve it. I can show you. It's already here, proven, full stop. You know, so it is a good business because I already make it happen. I say this again also, like to some of you here. I don't know, you all watch a YouTube video about Alibaba founder Jack Ma, where when he explained to 20 of his friends about the idea of Alibaba. I don't know you watched this video before or not. When he was talking to this friend of him, nobody believed him. Nobody believed. But today Alibaba is the number 2 world biggest, most powerful e-commerce online shopping platform, right? So Jack Ma didn't start doing the business when the business is successful. Jack Ma started the business when nobody believed. So for those of you who have this same issue, like whoever shared just now, I mean, because I'm spotlight, I can't see your face. I believe a lot of people have this question, like this self-question. How can I share when I never achieve? How can I share when I'm not driving Rolls Royce? I'm not driving Mercedes. I'm not driving BMW. I'm not driving a car. Maybe I only drive motorbike. Maybe I even don't have motorbike. Maybe even I don't have $200 in my bank now. After I joined Diamond, I got no money already. It doesn't matter. Because what we are sharing is our belief. Until the day we achieve, it's no longer a dream anymore, right? It's reality. You know, reality already happened. So you're not sharing anymore to your prospect. You're telling your prospect, this is good business. I already here. You want to join me or not? But if you think about it, is when you believe, you can already tell people that you're already there. Not physically, but in your mind. It's just like I talk to my prospect, you believe me, if you join me and follow me, we will be M2B together. I have not been in the M2B, for example, but I believe so much, I believe already happened. You just have to follow me. Anyway, another 15 minutes more. My first key of sharing today is, okay, my sharing, my point first, number 1 is, do you understand your challenge or not? I repeat again, a lot of us, we cannot grow because we don't even know our challenge. My challenge is myself. Yourself is so big, your hand, your leg, I explained to you. Even my mindset is part of me, your eyes is part of you. You cannot wake up on time every day, you lazy, sleep on the bed. That is also you, right?
So what about you that has a challenge? So today, maybe your first homework is, do you understand your challenge or not? Okay, why we need to know our challenge? That is the second question. Eh? Now, challenge is good. Because Paongi always tell me, Jimeng, you will have challenge until the last breath of your life. And I believe, challenge is not something negative. To me, I want to share with you is, challenge is to identify my direction of growth. Okay, I give you an example, maybe. Now, if I am not good in talking, I'm not good in talking. So my challenge is I cannot close diamond. I cannot invite people. So you see, when you meet your prospect, when you call people and you're stuck there, and then you know, oh, this is my challenge. That is where you can grow, because me, today, I don't have this challenge. So I don't tell myself or I don't tell my prospect, Chiachu, Juliani, how to talk to people. I never ask Chiachu this question because it's never my challenge. You understand my point? So I cannot grow in that level because I don't have a problem with talking to people. I don't have a problem inviting people. I don't have a problem closing diamond. Okay, maybe some of you, you are okay with inviting, blah, blah, blah. But maybe you cannot talk in front of many people. We call the stage fright. So you know that is your challenge. You go up to the stage, you cannot talk anymore. You become nervous, yeah? So you forget everything that you want to share. So that is your challenge. Now, so if you want to become a public speaker, you want to be a leader of MLM, you want to talk in front of 100, 1,000, that is your challenge. By knowing it, then you have to practice more. You have to go to the stage more and share more. But you see, I don't have this problem again. Now, before I used to have, I'm not like good the first day I joined FFG, no. Maybe I talk about another thing is PFM. I know this is not Achiever Welty Cell, but in FFG, we have this personal finance management program for Achiever and above. If you don't know, it's okay. I'm not going to talk about it. So FFG also teach us how to manage our money. I cannot say I don't have a challenge with this because I control my PFM, but I am not like a billionaire, so I don't want to say like I have no challenge. I'm still learning. So this is also my challenge. So I feel that how can I improve my investment, my money, my financial part? So only if I know that this is the challenge I'm facing, then I can improve because I know, okay, this is the point I get stuck. I give you another example. Any wife here? Any wife? Any wife? Any wife of husband here? Can you say hello? Hello, Jimeng. Only one wife. Hello, Jimeng. Hello, Jimeng. I said wife or not husband? Wife. Any wife or not? Not husband. Wife. You know wife? ผู้หญิงอ่ะไม่ใช่ผู้ชายอ่ะผู้หญิงอ่ะ You know ผู้หญิงor not? But a lot of wife here, except your wife. If my wife here, I think she will learn a lot. I can send the link. I can send the link to her. No, you don't need to send a link. You must use technology. You must record and send a video faster. Because maybe she don't want to enter. Okay. Understand. Thank you. You know, example. Eh? I'll talk about the husband, but we talk about the wife first, yeah? For example, you say my challenge is I cannot control my mouth.
Every time my husband do this, I must say. And you know your husband don't like you to say about this, but you like to say. You know, you like to talk about this topic. Your husband don't like you to talk. Every time you talk, you fight with your husband. Anybody like this? Any wife? Any wife here? Yeah. Now you see, example. So this is your challenge. It's not your husband challenge in the sense, it is not that your husband don't have problem. I'm not talking about that. The problem is you cannot control your mouth. You cannot control yourself not to talk about the topic. That is your challenge. So you have not accepted this to move on with your life. You have not accepted it. You keep talking about this topic, right? Because you cannot move on from the topic. It does not mean that your husband is good. It does not mean that your husband has no problem when you don't talk about it. But when you don't talk about it, it's no longer your challenge anymore. So it doesn't become your problem. You grow over the problem. You know what I mean? You grow. Your husband grow or not, I don't care. But now at least I tell you, you grow because you don't talk about it anymore. You already don't see it as a trigger in your heart to make you angry, to make you feel sad, to make you feel like, why are you like this? It doesn't affect you. So this challenge is not meant for your husband, it's meant for you to grow. Now I talk about husband. Any husband here, husband? Any husband? Me. Oh, okay. I think we have more husband than wife here, yeah? So for example, I don't know how many husbands here you give money to your wife to keep or to use or whatever, yeah? Now, if you give your money to your wife, and then your wife use in a way that you don't like, you get the point? You know what I want to say, right? So you feel something. You feel you want to teach your wife, or you want to argue your wife, why you must buy this, why you must spend the money like this, correct? Now, I'm not talking about the why should spend or not to spend. I'm not talking about the issue now. I'm talking about when you feel that this is a challenge of you as a husband, then that is your challenge. You must know that that is your challenge, not your wife's challenge. Okay, what is the challenge? The challenge is maybe you don't have enough money to let your wife spend. That's number one challenge, right? So you must agree. If let's say you only have $1,000 and you give your wife $500 and you spend all the money, oh my God, no more money already. So the challenge number one is you don't have so much money. That's why you control the way your wife use your money. That's challenge number one. Now, if you don't make $1,000, you make 10,000 USD and you give your wife $500 to use. You don't care how she used the $500 because you still have $9,500 every month in your bank account, correct? That's challenge number one. Challenge number two is you are not giving freedom to your wife to use the money. So why you want to give your wife money? When you give your wife money, mean she can use the money, right? So this challenge number two is also, we call the mindset issue. You know, it's like we want to let people have freedom, but we still want to control. So you think that the problem is the wife problem? No, the wife have another problem. But you as a husband, you are facing the problem now. So before you think you want to change your wife to use less money, to buy the right thing, don't buy anyhow, that is another point. But if you are the man now and you are understanding what I'm saying, so now this is your challenge. You change yourself first. You face the challenge. You overcome it yourself first. So my point to you is not to tell your husband or tell your wife, today Chi Ming say this, blah, blah. No need actually. If you hear this, the message is for you.
for you, you and me. You know my point? You and you actually, not you and me, you and you. It's not for you to tell your wife or husband. So my point of sharing, to close my sharing, is a challenge is to give you a direction to grow. My definition of challenge is a challenge, okay, is a way to give you direction to grow. If you say, I don't have challenge, I love my wife loves me, we don't fight. Every day I say, I love you, honey, I love you too. What you want to eat for dinner? Anything you like, I will cook for you. Yeah, or, you know, like, this is not real, right? This is not real, okay? Maybe even movie, they don't play that kind of movie. Nobody will watch that kind of movie anyway, right? So, my sharing today is, don't see challenge as don't see challenge as a problem. Don't see challenge as it's going to stop you from growing. No. Challenge is to help you to grow. Challenge is to make you understand where you need to grow. Okay? For example, we are in a COVID pandemic situation. Who will die first when they get COVID? Any doctor here? Dr. Sarin? Dr. Savut? Hello, no doctor anymore. COVID. Yes. You go to the... Yeah, I'm here. We have two doctor, but maybe he is shocking with the real example just now. Yes, I'm here. You see, you see, this COVID is a very obvious answer to us as a networker. Who died in the first month, 2 months of COVID in Wuhan? Remember, 2 years ago? WHO announced COVID-19. Very dangerous for old people. That's why China shut down immediately, because China is facing very aging population. They have a lot of old people. Number one, old people die, right? Because of COVID. The second group of people who die, they say these are the people who have underlying syndrome. Underlying, like you have asthma, your lung has problem. Correct? You will die faster. So you see, COVID is a challenge. It's a challenge for people who are not healthy. It's a challenge for people who are old. The challenge makes you grow. Agree, doctor? Agree or super agree? So don't see challenge as like, oh, why am I having, like I explained to you, some of that day some people ask me, I think Alain also asked me, why you always cough or nose block? So I tell you, my body must have some problem. Maybe my throat has some infection, or my nose has some block. I don't know. But I know I have some issue, my challenge, my body, my health. But if you don't feel it that way, you don't feel the challenge or the problem, the sickness, the illness, you will never go and check. You will never go and see a doctor, right? You will never see a doctor and improve your health. If the challenge hide inside your body and no syndrome, no nothing, no reaction, I tell you, when the day you know tumor, cancer, stage 4, you only have 2 weeks. The doctor tell you, just prepare, just get ready. Soon you will go already. Bye-bye. Right? Have you seen people like this before? Because no challenge.
They don't feel anything. They don't feel like there's a cancer here. They don't feel like there's a cancer there. They don't feel anything. When the calm died, oh, maybe they just faint, they just blacked out. They go to the hospital do a scan. Oh, your tumor is very big. You are dying soon already. You see? Because you don't feel the challenge. You don't feel the sickness. When you face it, it's too late. So don't see challenge as something that is going to kill you. No. Challenge give you a way, a direction, an open door to grow, to become a better person, a better father, a better brother, a better mother, a better wife, a better daughter, a better whatever, a better person. Challenge make you grow to be better. So that's my sharing for today. Okon Charan. I pass the time back to my beautiful, lovely sister, future M2B, Bong Sokonteri Ang. Thank you, Chiming. Okay, let us all say thank you to our amazing leader, Mr. O Chiming. Thank you, Chiming, for sharing. Thank you so much. Thank you, Chiming, for wonderful sharing. Love you, love you. Thank you, Chiming. Thank you. Today I learn from you more and more. Thank you, Jimmy, for sharing. Thank you. You are amazing, Chiming. Thank you, Jimmy. Thank you. Thank you, Jimmy. I love you. Thank you, Jimmy. Thank you so much. Thank you all. Thank you. Thank you, Doctor. Hey, how to speak in Khmer? When people say thank you, you want to say welcome. How to say in Khmer? What to reply when people say thank you? Okon, what you want to reply? I love you. But I love you. Huh? I say I love you. No, you don't teach me the wrong thing. Wait, I say to the lady, say Okun, then I say I love you. I tell you, everybody follow me. I don't know what to do later. Chiming, one thing you can say. Nói cái đây đi cái đi. Mình ai thế? Hả? Nói cái đây đi cái đi. Can you say slower or not? You talk to me like, you know, like the Indian talking like that. I cannot understand. Đói. Đói cái đấy, rồi cái đấy. Đói cái đấy. Đói cái đấy, rồi cái đấy, rồi cái. Đói cái đấy, rồi cái đấy. I tell you, speak English is better. Don't learn Khmer. Learn English. That is your challenge, Chiming. Now we give you one challenge. Okay, thank you so much. Okay, cho ở con này đó ní hay phê dưỡng xong chui sầm rùa micro. Chị các bạn đi. Anh ta vẫn lầnนี้สำเร็จ micro ចូល ទាំងអស់គ្នា Okay អរគុណអ្នកទាំងអស់គ្នាអញ្ចឹងពេលវេលារបស់យើងបានមកដល់ទីបញ្ចប់អញ្ចឹង message ពី leader របស់យើងសម្រាប់ថ្ងៃនេះគឺកុំមើលឃើញ challenge គឺជាឧបសគ្គអូខេកុំមើលឃើញ challenge ជាសត្រូវ challenge មិនមែនមកជាសត្រូវយើងទេតែ challenge គឺប្រៀបដូចជារោគសញ្ញាមករំលឹកយើងឲ្យដឹងថាមានអ្វីមួយយ៉ាងខុសឆ្គងនៅក្នុង process ហ្នឹងអូខេដូចដែលគាត់ប្រៀបធៀបទៅនឹងជំងឺផ្សេងៗដែលកើតឡើងក្នុងខ្លួនយើងមុនពេលដែលយើងដល់ដំណាក់កាលចុងក្រោយគឺវាមានរោគសញ្ញាអីមួយមកឲ្យយើងដឹងថាកន្លែងនេះត្រូវកែអីកន្លែងនេះត្រូវធ្វើអីអូខេអញ្ចឹងដល់ពេលអ្នកនរគ្នាមើលឃើញថា challenge គឺជាពពកដែលមកដើម្បីឲ្យយើងដឹងថាយើងត្រូវកែខៃកន្លែងហ្នឹងដើម្បីឡើងទៅ level មកកម្រិតទៀតអញ្ចឹងគឺអ្វីដែលយើងត្រូវធ្វើគឺយកឈ្នះវាឲ្យបានហើយដើម្បីធ្វើម៉េចយកឈ្នះវាឲ្យបានចាកំបិតមីក្រូ
Yeah ដើម្បីធ្វើម៉េចយកឈ្នះវាឲ្យបានគឺអ្នកទាំងអស់គ្នានៅទីនេះគឺយើងមាន system យើងមាន FFG យើងមាន leader របស់យើងហើយយើងមាន consultation បើសិនជាយើងយល់គ្រប់ស្ថានភាពទាំងអស់ហើយយើងគិតថាយើងអាចជួយខ្លួនឯងបានហើយយើងធ្វើចុះតែបើសិនតែគិតថាអូខេយើងត្រូវការជំនួយយើងអត់ចង់ដើរផ្លូវវាងយើងអត់ចង់ខាតពេលយើងអត់ចង់ខាត energy អូខេស្វាគមន៍មកកាន់សហគមន៍ FFG ហើយនៅទីនេះគឺយើងមាន leader គ្រប់ជាន់ថ្នាក់ចាំជួយ consult អ្នកទាំងអស់គ្នាដើម្បីទៅកាន់ផ្លូវ M2B ទាំងអស់គ្នាអូខេអញ្ចឹងអរគុណខ្លួនឯងដែលបាននៅរហូតដល់ទីបញ្ចប់ហើយអរគុណ leader ធំរបស់យើងដែលតែងតែនៅជាមួយយើងគ្រប់ពេលវេលាហើយបង្ហាញឲ្យឃើញថា yes ពួកយើងទាំងអស់គ្នាគឺអាចខ្លាយទៅជា M2B អូខេអញ្ចឹងយើងនឹងធ្វើការជាមួយគ្នាទៀតហើយដំណឹងល្អបងប្អូនទាំងអស់គ្នាអាចពិភាក្សាឬក៏ឲ្យជាយោបល់ទៅកាន់ team leader រៀងៗខ្លួនយើងនឹងមាន promotion សម្រាប់ trip ដើរលេងក្នុងស្រុកអូខេដើម្បីផ្សារភ្ជាប់ទំនាក់ទំនងយើងឡើងវិញអញ្ចឹងណាព្រោះអីខានរំយូរខានសប្បាយមួយគ្នាយូរខានលេងហ្គេមមួយគ្នាយូរអញ្ចឹងណាអញ្ចឹងយើងនឹង request promotion លក្ខណៈ local trip ហើយអ្នកនរគ្នាអាចឲ្យជាយោបល់ថាចង់ទៅកន្លែងណាដែលសប្បាយអញ្ចឹងណាអញ្ចឹងយើងនឹង fighting ជាមួយគ្នាហើយយើងនឹងធ្វើកម្មវិធីរួមគ្នាមួយដើម្បីឲ្យ team របស់យើងវាចាប់ផ្ដើមចាមានទំនាក់ទំនងស្អិតល្មួតគ្នាឡើងវិញអញ្ចឹងណាពីព្រោះរយៈពេល2ឆ្នាំដែលយើងឃ្លាតឆ្ងាយពីគ្នាដូចខ្ញុំនិយាយអញ្ចឹងណាទម្លាប់វាធ្វើឲ្យយើងមានទម្លាប់មួយដែលយើងអត់ចង់មានអត់ចង់ទេថារៀងរញើតគ្នារៀងខ្លួនណាហ្នឹងហើយអញ្ចឹងយើងនឹងធ្វើកម្មវិធីមួយរួមគ្នាហើយអ្នកនរគ្នាអាចចូលរួមជាយោបល់ថាកន្លែងណាដែលជា favorite place កន្លែងដែលអ្នកចង់ទៅហើយយើងទៅលេងរួមគ្នាជាលក្ខណៈគ្រួសារ FFG អូខេអញ្ចឹងអរគុណអ្នកទាំងអស់គ្នាហើយទីសាររបស់យើងមកដល់ទីបញ្ចប់ខ្ញុំបកគោទូនីតិដល់ MC ចាអរគុណអរគុណ leader ឈីមីងអរគុណបងជេរីអរគុណ leader ទាំងអស់គ្នាអរគុណអ្នកដែលនៅរងចាំនៅទីបញ្ចប់ចឹងកម្មវិធីរបស់យើងដល់ទីបញ្ចប់យើងយកទាំងអស់គ្នាចាចឹងញ៉ាំមាននិយាយទៅគឺដឹងតែយកឲ្យបិទកម្មវិធីចាចឹងយើងយកទៅដែរគឺ Ocean Diamond every week see every month ហើយ Freedom AG M2B ហើយនិង Freedom oh yeah ចឹងខ្ញុំរាប់1 13 1 2 3 Ocean Diamond every week every month Ocean Diamond every week Diamond every week Thank you Jimmy thank you Bon Thierry thank you Bon all brother sister